បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះនាទីប្រវត្តិសាស្ត្រខ្មែរសូមជម្រាបជូនជាបន្តនៅវគ្គបញ្ចប់នៃសម័យចេនឡាទីចុងសតវត្សទី 6រៀងមកដល់សតវត្សទី 9នគរចេនឡាមានព្រះមហាក្សត្រគ្រងរាជ្យ 9 អង្គគឺព្រះបាទស្រុតវរ្ម័នព្រះបាទស្រិតថវរ្ម័នព្រះបាទវីរៈវរ្ម័នព្រះបាទភវវរ្ម័ន ព្រះបាទមហេន្ទ្រវរ្ម័នព្រះបាទអ៊ីសានវរ្ម័នព្រះបាទភវវរ្ម័នទី 2ព្រះបាទជ័យវរ្ម័នទី 1និងរាជព្រះនាងជ័យយៈទេវីគ្រឹះសករាជ 713នៅរាជព្រះបាទជ័យវរ្ម័នទី 1ឯកសារភិក្ខុវីរយៈតបាងខាត់សរសេរថានៅរាជព្រះបាទជ័យវរ្ម័នទី 1នោះស្រុកខ្មែរបែកបាក់ជាទីគឺជាឡាដីគោកនិងជាឡាដីទឹក ភាគខាងជើងចាប់ពីប្រទេសលាវចុះមកហើយភាគខាងត្បូងគឺកម្ពុជាក្រោមសព្វថ្ងៃនេះជាឡាទាំងពីរច្បាំងគ្នារហូតដល់សតវត្សទី 4នៃពុទ្ធសករាជស្មើនឹងសតវត្សទី 8នៃគ្រិស្តសករាជសតវត្សនោះសាវតាខ្មែរស្ថិតនៅក្នុងភាពអាថ៌កំបាំងប្រហែលមកពីទទួលការវាយលុកនៃនគរស្រីវិជ័យសុមាត្រានិងជ្វាទៅបានទីយើងបាត់ប្រវត្តិមួយរយៈចំណែកសិលាចារឹកវត្តខ្នា បានចាល់ចែងថាព្រះនាងជាយៈទេវីជាបុត្រីព្រះបាទជាយៈវរ្ម័នទី 1ក្បត់បន្ទុកព្រះរាជការធ្ងន់ធ្ងរពេកព្រះនាងសោយសោកជាខ្លាំងនៅព្រះដាល់ព្រះនគរកើតកលាហលទោះជាខំដោះរាជយ៉ាងណាក៏ព្រះនាងម្ចាស់ពុំអាចផ្សះផ្សាព្រះនគរបានឡើយទំនងជារាជនោះហើយដែលទឹកដីខ្មែរបែកបាក់ជាទីគឺជាឡាដីគោកនិងភាគខាងជើងហ្វូណនទឹកលិចនៅភាគខាងត្បូង ទឹកអ្នកប្រវត្តិវិទូសន្និមត់ថាកម្ពុជាសម័យចេនឡាដីគោកនិងចេនឡាដីទឹកចុងសតវត្សទី 7លើចេនឡាដេឡាដែលឬចេនឡាឌូចំណែកសារៈព័ត៌មានអង្គវត្តគ្រឹះសករាជ 1964 ចុះផ្សាយដោយសង្ខេបថានៅតាមសតវត្សទី 8នៃគ្រឹះសករាជអធិរាជាណាចក្រខ្មែរមានចលាចលផ្ទៃក្នុងប្រទួងប្រទៀងគ្នាបានបែកជាពីរផ្នែកគឺចេនឡាដីគោកនិងចេនឡាដីទឹក នៅពេលនោះប្រទេសជ្វាឧស្សាវាមានព្រះមហាក្សត្រដ៏ខ្លាំងពូកែនាយរាជវង្សសៃលិនត្រៈដែលបានយកឈ្មោះចក្រវាលទិនឈ្មោះស្ដេចនគរភ្នំស្រុកខ្មែរបកប្រែបន្ទាប់ពីយកជ្រោយប្រទេសម៉ាឡេយូទុកលោកប្រទេសចម្ប៉ានិងតុងកឹងបានមកវាយយកចេនឡាស្ដេចខ្មែរដែលគ្រងរាជនៅរាជធានីសម្បូបានត្រូវស្ដេចជ្វាធ្វើគុតកាត់ព្រះកេសនិងបានចាប់ព្រះអម្ចាស់ខ្មែរម្នាក់ដែលជាអាណាគតិយវរ្ម័នទី 2 បានវិវត្តចូលមកមានទភូមិវិញនឹងបានរំដោះស្រុកពីពួកជ្វាលៈនៅរយៈដែលជាឡាបាយបាក់ជាទីនោះសាវណ្ដាខ្មែរបាត់បង់សក្តិភាពបាត់ប្រវត្តិបាត់ដានរហូតដល់គ្រិស្តសករាជ 802 ក្នុងរាជព្រះបាទជ័យវរ្ម័នទី 2ទើបប្រវត្តិសាស្ត្រខ្មែរប្រន្ទឺកិត្តិស័ព្ទជាថ្មីឡើងវិញក្នុងវគ្គកម្ពុជាសម័យអង្គរ នៅរយៈដ៏អាថ៌កំបាំងនោះអ្នកប្រវត្តិវិទូបរទេសបានរកឃើញព័ត៌មានយ៉ាងពិតប្រាកដតាមរយៈរឿងនិទានរបស់ជនជាតិអារ៉ាប់ពីរនាក់ដែលបាននិទានថាកងទ័ពជ្វាពិតជាបានវាយលុកនគរចេនឡាយ៉ាងពិតប្រាកដមែននៅគ្រិស្តសករាជ 915 ដល់ 916មានអ្នកដំណើរអារ៉ាប់ម្នាក់ឈ្មោះម៉ាស៊ូឌីបានទុកដំណឹងឲ្យយើងដឹងខ្លះៗថានគរកម្ពុជាមានប្រជាជនច្រើនណាស់គឺច្រើនជាងនគរណាណាទាំងអស់ បើចេញដំណើរពីជ្វាទៅគេត្រូវចំណាយពេលអស់10ថ្ងៃឬ20ថ្ងៃតាមតែល្បឿនខ្យល់ចំណែករឿងនិទានស្ដីពីចម្បាំងនគរស្រីវិជ័យនិងនគរចេនឡានោះម៉ាស៊ូឌីនិងអាប៊ូសាអ៊ីតដំណើរថាអង្គរយូរេស៊ីកាលពីព្រេងនាយព្រះរាជាណាចក្រខ្មែរបានធ្លាក់ក្នុងអំណាចស្ដេចក្មេងព្រឹលមួយអង្គអង្គជឿនអ្នកផាំងស៍ដាំងការ៉ាក់ទ័រណាប់ទ្រាល់ម៉ងកុំ ត្រង់នេះខ្ញុំបាទសូមបើកវងក្រចកជម្រាបបន្ថែមថាក្នុងពងសាវតាខ្មែរទំព័រ 19 មានសរសេរថាចលសក្រាច287រៀបស្ដេចកំជិលផេះចលសក្រាច292រៀបស្ដេចកំណូលចលសក្រាច302រៀបស្ដេចតាក្រែងចលសក្រាច312រៀបស្ដេចពៀល ស្ដេចក្មេងព្រឺលអង្គនោះមានព្រះរាជវាំងនៅក្បែរស្ទឹងទឹកសាប
ចំណាយពីវាំងទៅសមុទ្រត្រូវដើរមួយថ្ងៃខៃមួយទ្រង់មានប្រតិយ៉ាងចម្លែកក៏ត្រាស់ទៅនាមើលអ៊ីស្លាមម្នាក់ដែលនៅបំរើរាជព្រះអង្គថាយើងចង់ឃើញព្រះសេរសាស្ដេចជ្វាដាក់នៅក្នុងថាសមួយយកមកតម្កល់នៅនឹងមុខយើងចង់ឃើញព្រះសេរសាស្ដេចជ្វាដាក់នៅក្នុងថាសមួយយកមកតម្កល់ទុកនៅនឹងមុខយើង ត្រីអៃប្រជ័យនៃនគរជ្វាជាខ្សាត់ខ្លាំងពូកែទ្រង់មានព្រះទ័យច្រណែនដោយការប្រមាថបំពានព្រះទេសដាដែលលិចលឺពីមាត់មួយទៅមាត់មួយរហូតជ្រាបដល់ព្រះសត្តាដោយទ្រង់ពំបានស្ដេចជ្វាក្នុងយុគវិវ័យកំពុងពេញព្រះកាយពលសតិវៀងវៃនិងចង់ពិសោធន៍មើលផងព្រះអង្គក៏បញ្ជាដល់អស់រាជសេវកាមាត្រឲ្យបំរុងអាវុធ1000សំពើ រួចប្រកាសថាស្ដេចនឹងយាងចេញទៅដល់ល្បាតតាមឆ្នេរកោះទាំងឡាយដែលជាចំណុះនៃនគរជ្វាគ្រាមក្បួនជាស្រេចស្ដេចបើកដងសំពើបោះចេញទៅសម្ដៅព្រះនគរចេនឡាទាន់ពេលស្ដេចខ្មែរពំបានដឹងការសំពើជ្វាក៏ជុលទៅដល់ទន្លេកងទ័ពជ្វាស្ទុះស្រលឡើងគោកវាយកាប់ចាក់បង្កើតចលាចលគ្រប់ទិសទីព្រះមហាក្សត្រខ្មែរនិងព្រះរាជវាំងក៏ធ្លាក់នៅក្នុងដៃទ័ពជ្វា ស្ដេចជ្វាមានព្រះបន្ទូលត្រាប់តាមពាក្យស្ដេចខ្មែរដែលប្រមាទព្រះអង្គពីមុនលុះគ្រប់យ៉ាងរួចក៏បន្ថែមថាយើងនឹងលើកលែងព្រះនគរព្រះស្ដែងដែលពំបានរ៉ាប់រងកំហុសជាមួយតែយើងអនុវត្តតាមបំណងដែលព្រះស្ដែងចង់ធ្វើមកលើយើងថាហើយក៏ឲ្យគេកាត់ព្រះកេសស្ដេចខ្មែរដល់នៅទីបង្គត់ទៅស្ដេចជ្វាទ្រង់ត្រាស់សរសើរដល់អស់អ្នកមើលមន្ត្រីនគរចេនឡាពីនេះពីនោះហើយ ក៏ចាត់តែងតាំងក្សត្រក្រាន់បើមួយអង្គឲ្យផ្លាស់វងគ្រងរាជសារជាថ្មីស្ដេចថយពលជ្វាបណ្ដាលនាវាលាចេញទៅពុំមានរូបអូសយុទ្ធភណ្ឌអ្វីទៅជាមួយឡើយរីឯព្រះសេរសាស្ដេចឆ្មេងអង្គនោះទ្រង់ត្រាស់ឲ្យដាក់នៅក្នុងថាសមួយតម្កល់ទុកនៅក្នុងវាំងតាំងបង្ហាញដល់អស់មហាជនជ្វាទាំងឡាយទុកជាបំរាមថាណោណាហ៊ានបំពានព្រះទេសដាស្ដេចនឹងដាក់ទោសជាធរមាន ទើបស្ដេចឲ្យអាមាត្យយកព្រះសេរសានោះទៅដោះលៀងប្រោះទឹកអបដាក់ក្នុងកោដបញ្ជូនមកនគរចេនឡាវិញមានចឹងចត់ម៉ាយព្រមមានដល់នគរចេនឡាផងដំណឹងនេះខ្ចរខ្ចាយដល់ព្រះមហារាជឥណ្ឌានិងព្រះចៅក្រុងចិនបណ្ដាលឲ្យកិត្តិនាមនគរជ្វាកាន់តែអឹកអាក់ខឹកល្បីល្បាញឡើងអំណះតមកព្រះមហាក្សត្រនៃនគរចេនឡាក៏បែរព្រះភ័ក្រទៅទិសស្រុកជ្វាអូនកាយថ្វាយបង្គំពេលាព្រះអាទិត្យរះ នេះជាព័ត៌មានតាមរយៈម៉ាស៊ូឌីនិងអាប៊ូសៃនិងសតវត្សទី10ក្រៅពីប្រទេសទាំងឡាយនៅអាស៊ីអាគ្នេយ៍ប្រទេសឥណ្ឌូនេស៊ីអនខ្សោយផ្នែកជាតិពន្ធសាសដោយសារស្រទាប់ពួកអ្នកចំនួនស្រុករារាំងវប្បធម៌ដើមដល់ថ្លៃថ្លារបស់ឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីមានប្រវត្តិពីជុកថ្មរំលីងនៅអូលីទិកដោយបបការីជននៃពួកនេក្រីតូសនិងវេដាសដែលវាទីចេញពីម៉ាឡាកានិងស៊ូម៉ាត្រាទៅខាងតំបន់ភ្នំនិងទៅភាគខាងកើតន
ឬព្រះកណ្ដាលសហស្សវត្សឬ500ឆ្នាំមុនគ្រិស្តសករាជអ្នកចំនួនស្រុកបានបង្កើតប្រដាប់ប្រដាប្រើប្រាស់ដោយស្ពន់និងដែកតាមរយៈវប្បធម៌ដងសឿនដងសឿនញ៉ែននោះនៅតុងកឹងសម័យនោះស្រុកទេសនៅឥណ្ឌូនេស៊ីមានឈ្មោះថាទេសាដេសានិងទឹកដីគ្រប់បន្លែងសព្វសឹងជាសម្បត្តិរួមនៃកុលសម្ព័ន្ធមាតុយុទ្ធនិងវប្បធម៌ស្រែស្រូវ ការរាប់រកគ្នានៅក្នុងសង្គមមានឥទ្ធិពលខ្លះៗមកហើយហៅថារបបវូតុងរូចុងគឺកើតឡើងតាមរយៈទំនៀមអាដាតដោយមេកន្ទ្រានទាំងឡាយសិតសឹងតែជាអ្នកប្រមុខឬអាចារ្យដែលចាត់ចែងប្រពៃណីសាសនានិងជំនឿអច្ឆរិយៈផ្សេងៗទាំងអស់នេះគឺជាប្រភពដើមនៃវប្បធម៌ឥណ្ឌូនេស៊ីវប្បធម៌នេះបានបង្ហាញឲ្យយើងឃើញនៅក្នុងបច្ចុប្បន្ននេះតាមរយៈល្ខោនខោលឬអាយ៉ងហៅថាវ៉ាយ៉ងគូលិត នៅសតវត្សទី11មុនគ្រិស្តសករាជអ្នកវស្សកប្រវត្តិចិនសម័យហាន់បានឲ្យយើងដឹងថាសង្គមឈ្វាកកកយ៉ាងខ្លាំងនៅកោះឈ្វានិងនៅស៊ូម៉ាត្រាមានសំណល់វត្ថុចិនសម័យហាន់ធ្វើអំពីដីដុតនៅខាងត្បូងស៊ូម៉ាត្រាខាងកើតឈ្វា
នៅក្នុងខាងកើតបកនៃអ៊ូឆ្នាំ132មុនគ្រិស្តសករាជមានអ្នកកើតទូតនគរយេទីវចូលទៅស្រុកចិនយេទីវគឺជាពាក្យចិនដែលខ្លាយមកពីពាក្យសំស្ក្រឹតថាយៈវៈទ្វីបពាក្យនេះចែងឡើងតាំងពីសម័យរាមាយណៈដែលមានឈ្មោះនៅក្នុងវប្បធម៌ខ្មែរថារាមកេរ្តិ៍រាជាណាចក្រទាំង 7ក៏បានសរសេរនៅឆ្នាំ165មុនគ្រិស្តសករាជស្ដីពីអច្ឆរិយៈនៃឡាបាឌឿនិងបូរីប្រាក់ស៊ីតេដាក្សងសតវត្សរ៍នោះសង្គមសាសន៍ហិណ្ឌូនេស៊ីទទួលការត្រួតត្រាពីមហាក្សត្រដែលគ្រប់គ្រងទឹកដីធំឬតូចនិងច្បាំងគ្នាទៅវិញទៅមកជាមួយនឹងពួកអភិជនមុនសម័យអាណានិគមទី ឧបនិយកម្មឥណ្ឌាជួនកាលបណ្ដាលឲ្យរង្គោះរង្គើនយោបាយសាសនាបច្ចេកទេសនិងពាណិជ្ជកម្មផងការធ្វើសញ្ជ័យនៅរាជវង្សកុសណៈនិងរាជវង្សកុប្តៈទីចាំបាច់ត្រូវតែតែងតាំងក្សត្រជាច្រើនអង្គនៅត្រើយគោហូមងដែលជាអតីតនគរមួយនៅសតវត្សទី2និងទី5ឈ្មោះស្រុកទេសនៅកោះជ្វាក៏ដូចគ្នានឹងឈ្មោះនៅតំបន់ចក្រណាបាត់ដែរឧទាហរណ៍ក្រុងតារូម៉ានៅស្រុកជ្វា និងក្រុងតារូម៉ានៅឥណ្ឌាខាងត្បូងគឺជាឈ្មោះតែមួយនៅឥណ្ឌូនេស៊ីមានធ្វើនាវាធំៗអាចចំណុះមនុស្ស 600 នាក់ត្រូវការតាមរបបខ្យល់រដូវរីឯព្រះពុទ្ធសាសនាក៏មានដំណើរជាប្រចាំកំពុងលូតលាស់ប្រឆាំងនឹងលទ្ធិព្រាហ្មណ៍ប្រឆាំងនឹងពួកប្រកាន់វណ្ណៈនិងបន្ថយឥទ្ធិពលកំណាចនៃអ្នកចំនួនថ្មីផងនៅសតវត្សរ៍ទី1ពួកអន្តោប្រវេសន៍ឥណ្ឌូ មុហម្មត់និងពុទ្ធសាសនាព្រះទីប៉ាន់នការៈដែលមានបារមីខាងចាញ់រលោកសមុទ្រសតវត្សរ៍ទី1នោះមកចំនួនដ៏សំខាន់នៅឥណ្ឌូនេស៊ីគឺគ្រឿងទេសនិងលោហៈធាតុដ៏មានតម្លៃផ្សេងៗមានដំណើរថាដំបូងមានឈ្មោះហិណ្ឌូម្នាក់រៀបការនឹងកូនស្រីនៃគ្រាមបាលក្នុងស្រុករស់នៅជុំគ្នាជាយូរក៏ដូចយោបល់គ្នាចុះឡើងរួចក៏នាំគ្នាបង្កបង្កើតប្រដាប់ប្រដាសម្រាប់កសិកម្ម ហើយក៏សាងទីតាំងចំនួនផ្សេងផ្សេងរហូតបានកើតជារដ្ឋមួយក៏អនុវត្តការរស់នៅតាមបែបបទឥណ្ឌាទាំងស្រុងចំណែកអរិយធម៌ហិណ្ឌូដ៏ជាប្រភពនៃសាសនាព្រាហ្មណ៍ព្រះពុទ្ធសាសនានិងសាសនាហិណ្ឌូហាក់ជ្រួតជ្រាបចំពោះតែមេកោយតែប៉ុណ្ណោះត្បិតបណ្ដាជននៅតែជឿអច្ឆរិយៈពីបរមបុរាណមក នៅសតវត្សរ៍ទី5និងទី6អ្នកប្រវត្តិសាស្ត្រចិនបានឲ្យយើងដឹងថា សម័យនោះមានរាជាណាចក្រមួយឈ្មោះកាន់តូលីតាំងនៅស៊ូម៉ាត្រានៅយេពូទីនៅហូឡូតាននិងនៅឆោពូពីពាក់កណ្ដាលនៃសតវត្សរ៍ទី7មានវត្តមាននៃនគរហូជីងដែលសាងឡើងដោយព្រះមហាក្សត្រឥណ្ឌាព្រះពុទ្ធសាសនាក៏ផ្សព្វផ្សាយពាសពេញអាណាចក្រសម័យនោះនៅស្រុកចិនមានទទួលអ្នកតំណាងទូតម៉ាឡេស៊ូម្នាក់នៅស៊ូម៉ាត្រាក៏មានការលូតលាស់យ៉ាងខ្លាំងក្នុងតំបន់ជំពី លោកចុងសតវត្សរ៍ទី7ទើបប្រវត្តិសាស្ត្រឥណ្ឌូនេស៊ីផ្ដើមឡើងដោយស្វ័យរាជគ្រិស្តសករាជ671តាមរយៈអ្នកដំណើរចិនម្នាក់ឈ្មោះយីសឹងបានឲ្យសញ្ញាថារាជាណាចក្រឈេលីអូឆេឬស្រីវិជ័យកំពុងឡោមព័ទ្ធជ្រោយកោះម៉ាឡាយូរាជាណាចក្រនេះមានរាជធានីនៅប៉ាឡេមបាងដែលនៅសម័យនោះគឺជាកំពង់ផែមួយដ៏ជាទីប្រជុំនៃមុខជំនួយមកពីពិភពឥណ្ឌា ពិភពចិននិងពិភពអារ៉ាប់ដោយមានបណ្ដាញផ្លូវសមុទ្រយ៉ាងសំខាន់ផងនគរស្រីវិជ័យមានលទ្ធភាពវិទ្យាអំណាចយ៉ាងស័ក្តិសិទ្ធិនៅលើកោះស៊ូម៉ាត្រានៅម៉ាឡាយូក្នុងតំបន់លីគូនិងនៅភាគខាងត្បូងឈៀងខាងកើតនៃឆ្នេរសុងឌីព្រះមហាក្សត្រនគរស្រីវិជ័យកាន់ព្រះពុទ្ធសាសនាមហាយានប៉ុន្តែនៅក្នុងព្រះទ័យហាក់ដូចជាចាប់អារម្មណ៍នឹងវប្បធម៌ដើមជានិច្ច នៅគ្រិស្តសករាជ732នគរស្រីវិជ័យមានការលូតលាស់យ៉ាងខ្លាំងនៅក្នុងមជ្ឈមណ្ឌលកោះជ្វាឆោពូនារាជកាលព្រះបាទសំជ័យដ៏ជាក្សត្រនៃឥណ្ឌូនេស៊ីស្ដេចកាន់សាសនាព្រះសិវៈព្រះអង្គបានរំកិលអាណាចក្រឆ្ពោះទៅទីខាងកើតដោយសារជាស្ដារបារមីនៃព្រះរាជវង្សសៃលិនទ្រៈសៃលិនរាឬស្ដេចនគរភ្នំ ដែលគោរពប្រណិបត្តិព្រះពុទ្ធសាសនាមហាយាននិងមានប្រភពមកពីនគរហ្វូណនៅឥណ្ឌូចិនសញ្ជាយា qui dit se réfugier dans la partie orientale de l'île sous la pression de la dynastie de Sailendra, roi de la montagne, adepte du bouddhisme Mahayana,
et originaire de Funan, Indochine. ដោយព្រះកត្តញ្ញនៃព្រះរាជវង្សសៃលេនត្រនេះហើយត្រូវបានជាមានសំណងបូរ៉ូពុទ្ធបូរ៉ូប៊ូឌឿនៅគ្រិស្តសករាជ 780 ឡាបងប្អូនរួមជាតិនិងប្រិយមិត្តជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គប្រវត្តិសាស្ត្រដែលត្រឹមនេះសិនសន្យាថានឹងជម្រាបជូនជាបន្តនៅប្រវត្តិសាស្ត្រខ្មែរស្ដីអំពីកម្ពុជាសម័យអង្គរនៅថ្ងៃក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំបីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអស់រយៈកាលជាច្រើនខែកន្លងមកបងប្អូនបានជ្រាបនៅប្រវត្តិសាស្ត្រខ្មែរស្ដីពីកម្ពុជាសម័យបុរេប្រវត្តិសាស្ត្រសម័យហ្វូណនិងសម័យចេនឡាជាបន្តទៅទៀតនេះខ្ញុំបាទនឹងជម្រាបជូននៅវគ្គដើមនៃកម្ពុជាសម័យអង្គរមុននឹងឈានដល់កម្ពុជាសម័យអង្គរនេះ ខ្ញុំបាទសូមអញ្ជើញបងប្អូនរីករាយអារម្មណ៍នឹងរឿងព្រេងក្នុងដំណើរសាវតាខ្មែររបស់បុព្វបុរសខ្មែរមួយរយៈសិនដំណើរនឹងប្រវត្តិកម្ពុជាសម័យហ្វូណននិងសម័យចេនឡានោះតើដូនតាខ្មែរសរសេររៀបរាប់រឿងព្រេងក្នុងដំណើរដូចម្តេចខ្លះបើយើងធ្វើវិភាគវណ្ណកម្មទាំងមូលក្នុងដំណើរពងសាវតាខ្មែរយើងអាចសន្និដ្ឋានចែកសាច់រឿងទាំងឡាយបានជា 19សាវតាគឺ1ព្រះថោងនាងនាគ2ព្រះកេតុមាលា 3. បាក់សីចាំក្រុង 4. ដេជោដំដិន 5. ព្រះកៅមរកត 6. តាត្រសក់ប្អែន 7. មហាកលយុគ 8. បារមីព្រះខ័នរាជ 9. ព្រះនគររាជ 3 10. ព្រះមហាមេត្រី 11. ស្ដេចកន 12. ព្រះចន្ទរាជជា 13. អ្នកតាឃ្លាំងបឿង 14. ព្រះអម្ចាស់ផែនដី 15. មហាលង្វែក 16. ព្រះជ័យជេដ្ឋា 17. រាជវង្សឧត្តុង្គមានជ័យ 18. សម្តេចព្រះបរមសូរិននិង 19. រាជវង្សព្រះបាទអង្គឌួងក្រុងភ្នំពេញក្នុងចំណោមនេះបងប្អូនបានជ្រាបរឿងព្រះថោងនាងនាគនិងរឿងព្រះកេតុមាលាដោយអន្លើខ្លះរួចស្រាប់មកហើយថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនត្រឹមតែរឿងបាក់សីចាំក្រុង ក្នុងសាវតាទី3ឲ្យបងប្អូនបានជ្រាបអំពីព្រឹត្តិការណ៍ខ្លះបានកើតឡើងដំណាលគ្នានឹងសម័យហ្វូណនរៀងមកដល់សម័យចេនឡាដោយតទៅនេះពុទ្ធសករាជ 621សម្តេចព្រះកេតុមាលាព្រះបាទអរិទ្ធពលពៀសោស្ដេចវង្សថ្មីលើកលែងចោលព្រះពុទ្ធសករាជស្ដេចតែងតាំងមហាសករាជមួយតាំងពីរាជនោះតរៀងមកក្នុងសេរីរាជដ៏យូរលង់ក្រោយនោះ ស្ដេចមានព្រះរាជជនតោមួយអង្គព្រះនាមព្រះបាទធ្នីងជ័យគោរពរាជព្រះបាទធ្នីងជ័យគោរពរាជមានព្រះរាជបុត្រ 3 អង្គគឺព្រះបាទជ័យជេតមហាសករាជ 412 ព្រះបាទជេតជ័យមហាសករាជ 446 និងព្រះបាទសង្ខចៈស្ដេចគំលួងមហាសករាជ 484 នៅមហាសករាជ 484 នោះមានដំណាលថាថ្ងៃមួយព្រះបាទសង្ខចៈ យល់នៅមន្ត្រីនាគម្នាក់ឡើងមកបង្គំខលព្រះអង្គពំសូវក្រាបសុភាពរៀបទៀបដូចគេឯងព្រះបាទសង្ខចៈក៏ដកព្រះខ័នស្ទុះទៅកាប់មន្ត្រីនាគនោះមន្ត្រីនាគស្លន់ស្លោពេកក៏ព្រោះពឹសមកបង្កើតបានជាឃ្លួងភ្លើងរលរៀលសពព្រះកាយទើបបានជាមានពាក្យរៀបទាំងផ្ដាស់ហៅព្រះអង្គថាស្ដេចគំលួងស្ដេចគំលួងក៏ជាប់ពាក្យស្ដេចគំលួងនេះតាំងពីនោះមក នៅរាជនោះមានស្ត្រីក្នុងវាំងម្នាក់ជាពួយពួងព្រះមហានគរខ្លាចស្ដេចគំលួងពេកក៏លួចរត់ចេញពីព្រះរាជវាំងទៅស្រុកទេសដើមកំណើតខ្លួនវិញដល់ពាក់កណ្ដាលផ្លូវស្រាប់តែវង្វេងផ្លូវជាច្រើនថ្ងៃ
Khnong prey nuk mien dam rey so muay, ban ban po bong tuk nuom muay thlok. Kal niang mok dol srey tuk nah, rau ka vay phak pum ban, chup nang tuk nuom dam rey so. Man nuk sman tha chia tuk nuom dam rey ka on phak chai tử. Luk ban mok dol srok phum hai ka srap tan bien tay puok prasot ban kon prah maniak oi chmuk thak chay. Khoi mok niang mien thaday, rum ruh chi muay nang thaday nuk ra hot prasot ban kon prah maniak tiết oi chmuk thak su. ទៅបានជំនាញពាក្យថាជ័យសួរតាំងពីនោះមកដំណើរនោះមានព្រះគ្រូអេសីមួយអង្គដល់ជាស្ដេចឆ្នាំពូកែអស្ចារណាស់សំបានកូលីកាស័ក្តិសិទ្ធអាចបង្ក្រាបទឹកគុះឲ្យត្រជាក់ព្រាមមួយរំពេចនិងអាចរំងាប់រោគគ្រួងបានផងក៏ប្រើសិទ្ធអេសីម្នាក់ឲ្យយកឆ្នាំនោះមកព្យាបាលជំងឺស្ដេចគំលួងមកដល់សិទ្ធអេសីនោះក៏រៀបរាប់អំពីពិធីព្យាបាលទូលទៅស្ដេចគំលួងសពគ្រប់ហើយ ក៏បង្កប់ឲ្យគេដាំទឹកមួយខ្ទះធំទើបយើងស្ដេចគំលួងឲ្យចុះទៅក្នុងទឹកកំពង់ពុះនោះនឹងអាលបងថ្នាំអីសីជាក្រោយកាលនោះព្រះបាទសង្ឃចក្រកុំជឿក្នុងប្រតិយតលតែសោះក៏បែរជាឲ្យសិស្សអីសីនោះលោតចុះទៅក្នុងទឹកពុះនោះជាមុនសាកមើលសិស្សអីសីប្រកាសក្នុងចិត្តណាស់ក៏លោតចុះទៅក្នុងទឹកពុះនោះចំណែកព្រះបាទសង្ឃចក្រខ្មាស់សំដីនឹងសិស្សអីសីនោះពេកក៏បែរជាបោះថ្នាំចោលបងមកសៀតទៅវិញ សិស្សអេសីក៏រលួយស្លាប់នៅក្នុងទឹកពុះនោះទៅដំណឹងនេះបានលឺទៅដល់អេសីដ៏ជាគ្រូខ្ញាល់ខ្លាំងណាស់ក៏និមន្តតាមកជេប្រតិចផ្ដាសាដាក់បណ្ដាសាពួចពួងវងថៅព្រះបាទសង្ឃចក្រនិងដាក់ទំនាយឲ្យនគរកម្ពុជាជួបតែក្តីវិនាសអន្តរាយកំបីបានសុខឡើយព្រះអេសីដាក់បណ្ដាសាស្ដេចគំលួងនឹងនគរកម្ពុជាសពគ្រប់សារពើហើយទើបនិមន្តត្រឡប់ទៅអាស្រមវិញ ទៅដល់សុកមួយនៅពាក់កណ្ដាលផ្លូវក៏ជួបក្មេងពីរនាក់យល់នៅព្រះអេសីគ្រាវក្រោតខុសពីមនុស្សធម្មតាក្មេងទាំងពីរក៏សិតទឹកពីក្អមពួចដាក់ក្នុងប្រឡោកធំយកមកប្រគេនឆាន់ទឹកហើយព្រះអេសីនោះក៏ស្រាប់តែត្រជាក់ព្រះទ័យមួយរំពេចនឹកស្ដាយក្រោយជាពុនពេកណាស់ពុំដឹងនឹងធ្វើដូចម្ដេចអាចដោះបណ្ដាសាវិញបានក៏ប្រទានពរជ័យឲ្យក្មេងទាំងពីរនោះមានអាយុវែងជាងគេបង្អស់ក្នុងលោកនេះជ័យហងសួរហង សូមឲ្យចៅទាំងពីរបានឡើងជាស្ដេចសោយរាជនៅនគរកម្ពុជានេះឲ្យបានតវងពួងផៅជាអង្វែងតទៅហងក៏ជាប់ពាក្យថាជ័យហងសុខហងតាំងពីនោះមកអំណះតមករាជវង្សព្រះបាទសង្ឃចក្រក៏ជួបនៅតែក្តីវិនិច្ឆ័យអន្តរាយដោយតទៅនេះមហាសក្ការាជ 530រជ្ជកាលតាដំបងក្រញូងព្រះបាទសង្ឃចក្រសោយរាជបាន 50 ព្រះវស្សាក៏ជួលទីបង្គត់ទៅ ព្រះរាជបុត្រព្រះនាមព្រះបាទចក្រពត្តរាជព្រះជន្ម 13 ព្រះវស្សាឡើងស្នងរាជបន្តពីព្រះបិតាបាន 20 ព្រះវស្សាកាលនោះស្ដេចមានម្នាងម្នាក់ទើបទ្រង់ព្រះគោទ្រង់សពព្រះហឫទ័យណាស់ក៏ត្រាស់ឲ្យកងខាវតបកែនមនុស្សទៅកាប់ឈើនៅដែនលាវយកមករៀបចំសង់ដំណាក់ថ្មីក្នុងកំណែនោះមានមនុស្សម្នាក់មានធំខ្មៅជាប់ជាពលករទៅកាប់ឈើនឹងគេដែរយប់មួយនៅក្នុងព្រៃនោះ មានភ្លើងពុនរាយហោះហើរដាល់ច្រវាត់មកសន្ធប់នៅដើមរកាខ្មៅមួយដើមនិងដើមក្រញូងមួយដើមដោះក្បែរគ្នាព្រឹកឡើងនរៈនោះដណ្ដាំបាយបរិភោគក៏កាប់មេជរកាខ្មៅមកធ្វើជាវែកគោបាយស៊ីទៅស្រាប់តែកើតកម្លាំងខ្លាំងក្លាហួសវិស័យរួចក៏កាប់ដើមក្រញូងមួយដើមចាំងយកខ្លឹមមកធ្វើជាដំបងប្រវែងមួយព្យាមធ្វើជាអាវុធឡើងច្បាំងចេញអុកលុកតាមបន្ទាយកំផែងនានាប្រមូលគ្នាគ្នាឡើងប្រឆាំងតតាំងនឹងព្រះបាទចក្រពត្តិរាជ ព្រះបាទចក្រពត្តិរាជចាញ់រឹតដំបងក្រញូងក៏នាំម្នាងឡើងផៅក្នុងសេះរំដោះខ្លួនទៅពួននៅទីជនបទនាបច្ចន្តប្រទេសឆ្ងាយមួយមហាសក្ការាជ 554 ព្រះបាទដំបងក្រញូងគ្រងរាជជាស្ដេចនៃមហានគរកម្ពុជាផ្លាស់វងថ្មីដួងងារអស់នាម៉ឺនមន្ត្រីក៏កើតក្តៅក្រហាយវឹកវរទូទាំងនគរបណ្ដាលឲ្យមានបះបោប្រទូសរាជឥតឈប់ឈរទើបហោរារាជថ្វាយទំនាយថា ក្នុងរយៈ7ឆ្នាំ7ខែនិង7ថ្ងៃអ្នកមានបុណ្យនឹងកើតឡើងចេញមកជ្រេចរៀបបន្តពីស្ដេចដំបងក្រញូងទៅព្រះបាទដំបងក្រញូងបានលើទំនាយហោរាថាដូច្នោះហើយរួងវិតតកៈសោកស្ដាយរាជសម្បត្តិជាពុនពេកណាស់ក៏បញ្ជាឲ្យកងពេជ្រឃាតជិះសេះដេញកាប់សម្លាប់អស់ស្រីទាំងឡាយដែលកំពុងពោពោះសម្លាប់ចោលទាំងម្ដាយទាំងកូនកុំឲ្យមានសល់ក្នុងព្រះនគរឡើយកាលមានស្ត្រីម្នាក់ ជួបនឹងកងទាហានសេះដេញកាប់សម្លាប់ភ័យពេកក៏គេចទៅពួននៅក្នុងព្រៃផ្ដៅក្រែកមួយកន្លែងក្បែររបងវត្ត
ទីហ៊ានតាមតន់ក៏កាប់មួយចុងដាវត្រូវចំចុងនឹងហើមស្លាប់ទៅរួចក៏លើកសពនោះបោះទៅក្នុងភ្នក់ភ្លើងជាមួយនឹងខ្មោចឯទៀតរីឯទីរក់ក្នុងផ្ទៃក៏ខ្ទាតចេញពីពោះម្ដាយទៅទើនៅលើរៀនហាលគាត់ព្រះសង្ឃមួយអង្គនៅក្នុងវត្តនោះអណ្ដាតភ្លើងឆេះរលរៀលទីរក់នោះរហូតរលាកដៃរលាកជើងរួញស្វិតក្រញងលោកគ្រូចៅអធិការអាណិតណាស់ក៏លួចយកទីរក់នោះទៅចិញ្ចឹមលាក់ទុកនៅក្នុងព្រៃផ្ដៅក្រៃ លួចចិញ្ចឹមរហូតដល់ធំទើបបានជាឲ្យឈ្មោះថាចៅពញាក្រៃទីទួយដល់ធំចៅពញាក្រៃទៅណាមកណាតែងតែអង្គលគូតនឹងដីទើបបានជាអ្នកផងប្រុសស្រីឲ្យឈ្មោះជាថ្មីថាចៅព្រហ្មកិលទៅវិញលុះគ្រប់7ឆ្នាំ7ខែ7ថ្ងៃប្រជានុរាស្ត្រផ្អើលឈូឆរនាំគ្នាឡើងទៅរាជធានីរងចាំមើលអ្នកមានបុណ្យឡើងមកដណ្ដើមរាជតាមទំនាយហោរា ថ្ងៃនោះចៅព្រហ្មកិលក៏ទៅថ្វាយបង្គំលោកតាសូមចេញទៅមើលនឹងគេដែរចង់ដឹងណាស់ថាតើអ្នកមានបុណ្យនោះមានមុខមាត់ដៃជើងនឹងរូបរាងល្អយ៉ាងណាទៅលោកគ្រូស្ដាប់ហើយអនិច្ចាណាស់ក៏ទាញក្ដារឈ្នួនមកគុនគូរាប់ថ្ងៃខែចៅពញាក្រែកក៏ស្រាប់តែភ្ញាក់ធ្លាក់ក្ដារឈ្នួនពីដៃទើបឲ្យចៅពញាក្រែកអង្គលគូតចេញពីវត្តទៅតាមព្រៃប្រដៅតម្រង់ទៅទិសឥសាន នៅតាមផ្លូវមានតាចាស់ម្នាក់ដឹកសេះមួយដើរគឹមគឹមតាមផ្លូវក៏មកជួបព្រហ្មកិលកំពុងសម្រាកក្រោមដើមឈើមួយដើមក្បែរមាត់ត្រពាំងក៏និយាយបែបដំសុំផ្ញើសំពាយនិងផ្ញើសេះទុកនឹងចៅព្រហ្មកិលមួយរយៈសិនដល់រាប់ណាគាត់ត្រឡប់មកពីមើលអ្នកមានបុណ្យវិញទើបត្រឡប់មកយករបស់នេះទៅវិញជាក្រោយឯព្រហ្មកិលក៏ប្រកែកថាខ្ញុំក៏ចង់ទៅមើលអ្នកមានបុណ្យនឹងគេដែរណាមួយដៃជើងក៏ពិការ នឹងការពៀសេះនេះមិនបានទេតាចាស់បែរជាតបថាចៅនៅក្មេងណាស់នឹងចង់ឃើញអ្នកមានបុណ្យថ្ងៃណានោះក៏មិនយឺតដែរចំណែកតាវិញតាចាស់ហើយស្គីបង្វិចក៏លេងរួចជីសេះក៏លេងកើតណាមួយខ្លាចក្រែងតែស្លាប់បាត់ទៅមិនទាំងបានឃើញមុខអ្នកមានបុណ្យនោះយ៉ាងម៉េចផងចៅព្រហ្មកិលប្រកែកមិនឈ្នះក៏សុកចិត្តឲ្យតាចងបង្ហៀសេះជាប់នៅកដៃដេកកើយបង្វិចរងចាំភ្លឺតាធ្វើភ្នែកភ្លឹះភ្លឹះសម្លឹងចុងឈើ តាចាស់ចេញផុតពីព្រហ្មកិលបានបន្តិចក៏កាលាខ្លួនជាព្រះឥន្ទ្រាធិរាជហោះឡើងទៅស្ថានទេវលោកវិញបាត់ទៅឯព្រហ្មកិលដេកចាំផ្លូវតាតាំងពីថ្ងៃកំពស់ចុងថ្នោតរហូតដល់ថ្ងៃបាក់រសៀលមិនឃើញតាមកសោះឃ្លានបាយណាស់ក៏សេចក្ដីស្មាលាទោះរួចក៏ឱនក្បាលទទួលទានបាយសំណុំទឹកបំពង់របស់តានោះទៅគ្រាន់តែបរិភោគបាយហើយភ្លាមសេះនោះក៏កញ្ជ្រោលឡើងទាញកន្ត្រាក់ដៃព្រហ្មកិលមួយទំហឹង ដៃនោះក៏ជាឡើងអាចកម្រើកបានដូចគេឯងយល់ដូចនោះព្រហ្មកិលក៏យកបង្ហៀសេះនោះមកចងកដៃកជើងឲ្យសេះទាញម្ដងមួយរហូតជាដៃជើងឡើងវិញទាំងអស់ទើបទៅស្រាយបង្វិចតាមើលឃើញមានសម្លៀកបំពាក់នៅមកុដព្រាជស្លៀកពាក់ហើយព្រហ្មកិលក៏ឡើងពីសេះលេងជុំវិញមាត់ត្រពាំងបានពីបីជុំសេះនោះក៏បែរជាបល់តម្រង់ទៅទិសឥសានឆ្ពោះទៅរាជធានី ទោះបីជាបង្ហប់យ៉ាងណាក៏សេះនោះពុំព្រមឈប់ឡើយរីឯអស់ប្រជានុរាស្ត្រគ្រាន់តែឃើញចៅព្រហ្មកិលជិះសេះទៅដល់ក៏ហូរក្រេវឡើងស្ដេចដំបងក្រញូងក្រោតខ្លាំងណាស់ទាញដំបងស្រែកសន្ធប់រត់សណ្ដៅមកសេះព្រហ្មកិលក៏លោតរំលងស្ដេចដំបងក្រញូងផុតទៅទោះជាស្ដេចដំបងក្រញូងយកដំបងគប់យ៉ាងណាក៏មិនត្រូវ ដំបងក្រញូងរឹសដំបងគប់ហើយគប់ទៀតរហូតដល់ដំបងនោះហើរឡើងទៅលើមេឃដូចភ្លេចបន្ទោជ្រុលជ្រោះហួសពពកក្រសាត់បាត់រោគលែងឃើញឯនាមមន្ត្រីរាជចាស់កាលយល់នៅដំបងក្រញូងអស់លក្ខក៏នាំគ្នាតាមកັບសម្លាប់តើដំបងក្រញូងទៅពួននៅក្នុងព្រៃក្រញូងរួចក៏ស្លាប់នៅស្រុកលៀវបាត់ទៅ បងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គរឿងបាក់សីចាំក្រុងក្នុងសាវតារប្រវត្តិសាស្ត្រខ្មែរតែត្រឹមនេះសិនសន្យានឹងបន្តជូននៅអាទិត្យក្រោយទៀតសូមអរគុណពីខ្ញុំមីសុភីជិតជួប Bong pa
ជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមបន្តជម្រាបជូនព្រះរឿងបក្សីចាំក្រុងជូនជាសម្ដាប់ដោយតទៅនេះព្រះពុទ្ធសករាជ1561មហាសករាជ561ចៅពញាក្រៃជ័យរិទ្ធឆ្លាស់វងថ្មីព្រមព្រះនាមព្រះបាទសន្ធប់អនុរាជឆ្នាំនឹងស្ដេចតែងតាំងចលសករាជ1ក្នុងរាជព្រះអង្គ តែដំណើរនេះនៅពុំទាន់បានប្រជុំសមណៈទីព្រៀមតាំងឡើងនៅឡើយទេត្បិតទ្រង់នៅសោយសោកព្រួយព្រះទ័យជាខ្លាំងណាស់ត្បិតយើងបានទទួលរាជ្យជាស្ដេចនៃមហានគរនេះដោយបុណ្យកុសលមិនខ្វល់ខំប្រឹងលែងអីនឹងមានអ្នកមានបុណ្យចំនួនក្រោយមកដណ្ដើមរាជ្យពីយើងតទៅទៀតគិតហើយព្រះបាទសន្ធប់អនុរាជទ្រង់ព្រះវិតកៈសោកស្ដាយរាជសម្បត្តិព្រះមហានគរជាពន់ពេកក៏បញ្ជាឲ្យកងពេជ្ឈឃាតជិះសេះដេញកាប់សម្លាប់អស់ស្រីទាំងឡាយ
ងពោពោះសម្លាប់ចោលទាំងម្ដាយទាំងកូនកុំឲ្យមានសល់ក្នុងព្រះនគរឡើយកាលនោះមានដំណាលថាព្រះបាទចក្រពត្តរាជដែលចាញ់ដៃដំបងក្រញូងពីរាជមុននោះចូលទីបង្គត់ទៅបុត្រាព្រះអង្គធំឡើងមានភរិយាម្នាក់លាក់ខ្លួនបំពួនអាត្មាក្នុងបច្ចន្ទប្រទេសហើយនៅនឹងបច្ចន្ទប្រទេសជនបទនោះមានតាចាស់ម្នាក់នាមតាគូហេតែងតែដេញគូទៅឃ្វាលនៅតាមជើងព្រៃក្បែរបច្ចន្ទប្រទេសជនបទនោះព្រឹកមួយតាគូហេដេញគូទៅឃ្វាលនៅក្បែរជើងព្រៃដូចសពដងស្រាប់តែជួបនឹងហ្វូងបក្សាបក្សីមួយហ្វូងកំពុងស្រែកភ្ញៀវខ្ញាតប្រដាងស្លាប់បាំងជាមលុបឲ្យទារកកំពុងដេកនៅដីក្បែរនោះមានសាកសពស្ត្រីម្នាក់ត្រូវទាហានកាប់មួយចុងដាវត្រូវចំចុងនឹងហើមស្លាប់ទៅតាគូហេលើកសពទៅបញ្ចុះសមរម្យហើយក៏យកទារកនោះមកចិញ្ចឹមឲ្យឈ្មោះថាចៅបក្សីចាំក្រុងព្រោះមានហ្វូងបក្សីមកត្រដាងស្លាប់ក្រុងទារកនោះហើយនៅនឹងបាតដៃទារកនោះមានទាំងស្នាមកងចាក់នៅជាប់នឹងបាតដៃផងតាគូហេស្រឡាញ់ណាស់ទើបបានជាពេលប្រឡែងលេងនឹងចៅម្ដងតាតែងតែសរសើរចៅមិនដាច់ពីមាត់ថាជឿតចៅអញមានបុណ្យជឿតចៅអញមានបុណ្យហើយក៏តែងតែនាំចៅទៅឃ្វាលគោជាមួយពំដៅខានតាំងពីចៅនៅបីកើតឹងរហូតពោជើងអូសដីអូសជើងមិនផុតលើកចៅបញ្ជីពីលើកថ្ងៃមួយតាគូហេលើកដំបងក្រវែងស្ទាក់ហ្វូងគូដំបងនោះក៏ធ្លាក់បាត់នៅក្នុងអូរមួយទោះជាចោះតាមរកយ៉ាងណាក៏រកមិនឃើញចៅបាក់សីចាំក្រុងក៏ឲ្យឈ្មោះអូរនោះថាអូរបាត់ដំបងក៏ជាប់ឈ្មោះអូរបាត់ដំបងនេះតាំងពីនោះមក7ឆ្នាំ7ខែ7ថ្ងៃកន្លងមកមានកងទាហានលួងចេញពីព្រះរាជវាំងបាវគងទុងស្គរប្រកាសព្រះរាជបញ្ជាថាព្រះបាទសម្ដេចសន្ធុបអនុរាជស្ដេចនៃព្រះមហានគរកម្ពុជាប្រកាសដល់អស់ក្មេងៗទាំងឡាយសូមឡើងទៅទទួលរង្វាន់ខាន់ខៅនៅរាជធានីឥសានបុរីគឺជាកិច្ចរំលឹកកាលដែលព្រះអង្គធ្លាប់រងទុក្ខវេទនាកាលពីវ័យកុមារតាគូហេលឺហើយអរណាស់ក៏បញ្ជិះកោចៅដើរតាមពួកកងទាហានទៅទទួលរង្វាន់នឹងគេនឹងឯងដែរត្បិតខានឃើញស្ដេចរៀបសាវនាការចៃទានដល់ប្រជានុរាស្ត្រជាយូរហើយថែមទាំងលួចតាំងចិត្តថាបើស្ដេចត្រូវការអ្វីពីយើងយើងនឹងចូលទៅបំរើព្រះរាជការយកអាសាព្រះអង្គក្រែងបានបុណ្យស័ក្តិទ្រព្យសម្បត្តិខ្លះមកចិញ្ចឹមចៅឲ្យបានគ្រប់គ្រាន់នឹងគេនៅរាជធានីឥសានបុរីសាវនាការឆ្នាំនេះធំដុំណាស់គ្រូហោរារាជបង្គាប់ឲ្យកងទ័ពរៀបចំវេទិការោយម្សៅពីលើចង្អេរមួយនៅពីមុខព្រះរាជដំណាក់ក្មេងៗទាំងឡាយជួនមកផ្ដិតបាតដៃម្ដងម្នាក់ពីលើម្សៅនោះតាគូហេស្រាប់តែភ្នែកសក្បុសក៏ដឹងច្បាស់ណាស់ថានៅបាតដៃចៅរបស់គាត់មានស្នាមកងចាក់ភ្នែកគាត់រំពឹងមើលព្រៃទុកជាមុនស្រេចគ្រាន់តែចៅបាក់សីចាំក្រុងផ្ដិតបាតដៃលើម្សៅសឹងមិនទាន់តាគូហេក៏ចាប់ចៅដាក់ពីលើកោរត់វឹងឆក់យកទាំងរង្វាន់ទៅជាមួយផងទាហានដេញតាមប្រកិតពីក្រោយខ្នងតាគូហេរត់សំដៅទៅដល់មាត់អូបាត់ដំបងនោះរួចក៏គេចខ្លួនក្នុងអូនោះបាត់ទៅពួកទាហាននាំគ្នាចុះតាមរករកមិនឃើញតាគូហេបញ្ជិះកោចៅរត់ដល់ទីទួលមួយយប់នោះមូសច្រើនពេកតាគូហេយកក្រមាដេញបក់យ៉ាងណាក៏ដេញមិនឈ្នះទើបតាលើកដៃឡើងប្រណម្យសច្ចាថាបើចៅយើងពិតជាអ្នកមានបុណ្យមែនសូមឲ្យមូសទាំងឡាយនេះវិនាសអស់ទៅរីឯសត្វមូសទាំងឡាយនោះក៏ហើរចេញពីទីទួលនោះអស់ទៅទើបបានជាអ្នកផងសន្មតហៅទីនោះថាទួលតាគូហេក
ក៏ជាប់ឈ្មោះទួលតាកូហេនេះតាំងពីនោះមកព្រឹកឡើងទាហានម្នាក់រកឃើញដានក៏ផ្លុំស្នែងប្រគល់ខៅគ្នាដេញតាមភ្លាមមួយរំពេចតាកូហេបញ្ជិះកចៅរត់ទាំងថ្ងៃទាំងយប់ទៅដល់ទន្លេមួយរកទូកឆ្លងមិនបានទឹកហូរក៏ខ្លាំងហើយទៅក៏មិនបានចៅបាក់សីចាំក្រុងយល់ដូច្នោះក៏លើកដៃសច្ចាថា បើយើងពិតជាអ្នកមានបុណ្យមានសូមឲ្យដើមរកាខាងនេះកោងទៅនឹងឲ្យដើមលាវាខាងនោះទេមកដើមឈើទាំងសងខាងក៏កោងច្រាក់ជុលគ្នាប្រៀបបានជាស្ពានមួយតាគូហេក៏បញ្ជិះកចៅឆ្លងទន្លេតាមដើមឈើទាំងពីរដើមនោះផុតទៅទើបបានជាអ្នកស្រុកចឹងផ្ដាស់ហើយទីនោះថាស្រុករកាកោងនឹងត្រូវលាវាទេក៏ជាប់ឈ្មោះរកាកោងនឹងលាវាទេនេះតាំងពីនោះមក តាដឹងចៅរត់មកដល់ស្រុកវិហារសួរសឹងតែជាវិលធំលហលហ៊ូដាច់កន្ទុយភ្នែកនិងរោគព្រៃឯណាលាក់ខ្លួនបំពួនអាត្មាមិនបានតាគូហេក៏កាប់មេជ្រៃមកដោតជុំពេញខ្លួនពួននៅទីនោះទីនោះក៏សល់ស្នាមជាប់ដីរហូតដល់សពថ្ងៃគ្រានោះបាក់សីចាំក្រុងអស់កម្លាំងណាស់កំពុងផ្ទុំលក់រីឯតាស្រាប់តែលឺសូរសន្ធឹកជើងកងកបក៏ក្រើកដីក៏ក្រើកមេឃភ័យណាស់ក៏ឆក់ចៅដាក់ពីលើក៏ រត់ចេញពីកម្ពុជារីនោះមកបាក់សីចាំក្រុងភ្នាក់ឡើងមើលទៅលើមេឃឃើញសុតតែហ្វូងបាក់សាបាក់សីហើរមកត្រដាងស្លាប់ពេញមេឃជាមលុបចៅបាក់សីចាំក្រុងភ្នាក់ដាច់ងងុយអស់ខ្ញាល់ខ្លាំងណាស់ក៏រអ៊ូថាយីហេតុតាចង់ជួយយើងទើបបានជាធ្វើឲ្យយើងដាច់ងងុយអស់មិនអីទេចាំមើលឲ្យតែយើងបានឡើងសោយរាជកាលណាយើងនឹងសម្លាប់តាធ្វើបន់ឲ្យដឹងដៃម្ដង ចាប់គន្ទុយពាកមិនទាន់ស្រាប់តែកងទ័ពស្ដេចព្រហ្មកិលចេញព្រੂពីជើងវាលមកតាគូហេស្លន់ស្លោណាស់នឹងរត់ទៅឯណាក៏ពុំទាន់ក៏ដាច់ចិត្តលោតចុះទៅក្នុងបាតជ្រោះមួយជ្រៅនៅបាតជ្រោះនោះមានដុះសិតតែស្មៅនឹងវល់ក្រាស់ខ្មឹកលូកជើងមិនចុះកងទ័ពស្ដេចព្រហ្មកិលក៏នាំគ្នាចុះទៅទន្ទ្រានសពកន្លែងនៅក្នុងទីនោះក៏នៅតែរកមិនឃើញ ក៏នាំគ្នាទៅកាន់អស់គោក្របីដំរីសេះមកប្រវាស់ដៃគ្នាបែនបញ្ជាន់ចិញ្ចឹមទីនោះទាំងថ្ងៃទាំងយប់រហូតងាប់ស្មៅនឹងវល់អស់ទីនោះក៏ខ្លាយទៅជាវាលមួយទើបបានជាមានពាក្យរះទាំងផ្ដាស់ហៅទីនោះថាវាលប្រវាស់គោបញ្ជាន់ក៏ជាប់ឈ្មោះវាលប្រវាស់គោបញ្ជាន់នេះតាំងពីនោះមកនៅរាជធានីឥសានបុរីមហាសក្តិរាជ 560 មួយព្រះបាទសន្ធប់អនុរាជក្រេវក្រោតខ្លាំងណាស់ស្ដេចចំណាយកងទ័ពរាប់សិបឆ្នាំតាមចាប់តានឹងចៅបាក់សីចាំក្រុងមិនបានសោះនឹងចង់ធ្វើអ្វីតទៅទៀតក៏មិនផុតពីទំនាយព្រះបិជ័យហោរាស្ដេចសោយរាជដល់ព្រះជន្ម 20 វស្សាក៏អស់បុណ្យប្រឈួនធ្ងន់សោយទីបង្គត់ទៅដោយទំនាយហោរាទីទុកមែននៅមហាសក្តិរាជ 581 នោះ ហោរាក៏ប្រជុំអស់នាមមឺនសពមុខមន្ត្រីមូលមាត់សម្រាប់ចាត់គ្នារៀបចំកងពលក្រេស្នែងចេញទៅដង្ហែចៅបាក់សីចាំក្រុងពួចពួងព្រះបរមវងព្រះចក្រពត្តរាជយាងស្ដេចឡើងមកកាន់រាជព្រះមហានគរសារជាថ្មីវិញដំណើរពីតាគូហេនាំចៅរត់តាំងពីចៅអាយុ 7 ឆ្នាំរហូតដល់ 6 ឆ្នាំចូលវ័យកំឡោះគឺហាជាងតាឆ្ងាយណាស់រាល់ថ្ងៃ តានឹងចៅសំងំពុនដីមួយកន្លែងបួងសួងសូមឲ្យចៅបាក់សីចាំក្រុងបានឡើងកាន់ពាក្យសម្បត្តិជាព្រះមហាក្សត្រនៃនគរបន្តវងបរមមខិតយរាជកំបីខានថ្ងៃមួយតានឹងចៅកំពុងទទួលទានបាយនៅក្នុងខ្ទមមួយក្បែរជើងភ្នំស្រាប់តែលឺសូរសន្ធឹកកងទ័ពតម្រង់ចូលមកក្រើកព្រៃតាភ័យណាស់ក៏អូសដៃចៅរត់កាត់វាលស្រែដៃម្ខាងក្របៀកឆ្នាំងបាយដៃម្ខាងអូសចៅ តាគូហេរត់ដួលកកទឹកកកភក់ក្នុងស្រែព្រោះគាត់កាន់តែចាស់ណាស់ទៅហើយនឹងរត់ទៅណាក៏លែងរួចលះហើយក៏សុកចិត្តតែពីអបចៅនៅក្នុងដៃដៃម្ខាងកាន់ឆ្នាំងបាយលើកឡើងក្រវ៉ាត់ក្រវីមិនឲ្យនរណាចូលមកជិតចៅបានឡើយមហាសក្តិរាជ 561 សិរីរាជព្រះបាទបាក់សីចាំក្រុងព្រះមហានគរកម្ពុជាធិបតីសិរីសោទរៈបវរអន្តបត្តិគិរុរត រាជធានីឥសានបុរៈបុរីរម្យឧត្តមមហាស្ថានមហាសក្តិរាជ 581 ព្រះបាទបក្សីចាំក្រុងព្រះបរមវងព្រះចក្រពត្តរាជព្រះជន្មវស្សា 16 ឆ្នាំដំណរព្រះបរមវងក្នុងព្រះមហានគរតរៀងមកទ្រង់ព្រះនាមកម្មរតែងអញប្រដានរាជបក្សីចាំក្រុង
ក្រុងរាជហើយស្ដេចលើកងទ័ពនាម៉ឺនមន្ត្រីមកប្រសិទ្ធិពរជ័យសាងពួកហៀបាល់ឡាំងនៅភ្នំដែលតាគូហេនឹងព្រះអង្គបានពូនបួងសួងនោះពិតជាស័ក្តិសិទ្ធិណាស់ក៏ឲ្យឈ្មោះភ្នំនោះថាភ្នំប្រសិទ្ធក៏ជាប់ឈ្មោះភ្នំប្រសិទ្ធនេះតាំងពីនោះមកចំណែកតាគូហេដែលរួងចាំតែស្ដេចសម្លាប់ធ្វើបុណ្យនោះក៏កាន់តែចាស់ទៅចាស់ទៅចាស់រហូតដល់អស់អាយុតាមកាលក៏ចែកឋានទៅទើបព្រះបាទបក្សីចាំក្រុង រៀបចំពិធីបុណ្យជាមហោឡារិកអធិកអធមដង្ហែយកធៀបតាគូហេទៅវិហារសួរសាងវត្តទុកជាព្រះភ្នោះប្រចាំព្រះនគរដំកល់ធៀបតាគូហេនៅទីនោះរហូតមកព្រះបាទបក្សីចាំក្រុងសោយរាជបាន31ព្រះវស្សាក៏ជុលទីបង្គត់ទៅនៅចលសក្រាច 606ដែលចូលដំដិនបងប្អូនរួមចិត្តនឹងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់រឿងបក្សីចាំក្រុងតែត្រឹមនេះសន្យានឹងបន្តប្រវត្តិសាស្ត្រខ្មែរស្ដីពីកម្ពុជាសម័យអង្គរនៅអតីតក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនទីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង រួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដូចបានសន្យាទុកជាមុនថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនជាបន្តនៅប្រវត្តិសាស្ត្រខ្មែរវគ្គទី4ស្ដីពីកម្ពុជាសម័យអង្គរនៅវគ្គបញ្ចប់នៃសម័យចេនឡាចុងសតវត្សទី8រាជវង្សសៃលេនត្រៈនគរស្រីវិជ័យកំពុងល្បីល្បាញជាស្ដារនុភាពនៅឧបទ្វីបឥណ្ឌូនេស៊ីដោយបានសាងមហាចក្រីពរុពុទ្ធជាសក្ខីភាព បន្ទាប់ពីបានវាយកកោះត្រឡាចតាំងជាមូលដ្ឋានទ័ពហើយនគរស្រីវិជ័យក៏ឡើងលុកលុយតាមឆ្នេរសមុទ្រចម្ប៉ាបុរីបន្តតបតាមដងទន្លេមេគង្គវាយទីក្រុងសំភុបរៈនៃនគរចេនឡាត្រង់រមណីយដ្ឋានសម្បូរព្រៃគុកដុតបំផ្លាញខ្ទេចបំផ្លាញខ្ទីដុតបំផ្លាញទីក្រុងឡោមព័ទ្ធព្រះបរមរាជវាំងខ្មែរចាប់បានព្រះមហាក្សត្រខ្មែរមួយអង្គព្រះនាមមហិបតិវរ្ម័នជាបុត្ររបស់ព្រះបាទរាជេន្ទ្រវរ្ម័នក្នុងសម័យចេនឡាបែកបា
nâng chạp vô sạch khmai mùi ong tiết tâu chì mùi phong. Xây lá chả rạc về cà phê bày rồi hốc thật ra mối chả anh thà. Chlong lãng càng tạ riết thuyện tệ mà hà tụ rực cùm. Cảm bố chì rọt có thật lẽ chốc nông mà hà tụ rực cùm nhé chân nằm rằm phân rồi bát sắp rằm phân giang át cầm bằng. Bà vắt thì xác khmai. Vẹn đá âm này xa mai ông cô, riết tệ cà lập đẹp bát chê dạ dạ rằm ăn tì bì. Mùi, rùm mình dịch thân bây nè cô chạc. Nơi cứ sạc cái rái phạm bay rơi xảy lá cho rằng sẽ đọc cọ thống. Có bàn cha cha anh bốn kê thà nơi cô sẵn anh trẻ phổ rạc. Cứ chỉ riêng cho thiên ní rồi bỏ về bà chê dạ vẻ màn tí bí đà miền tí tăng sắp khai nít nơi trong rô mà nơi dịch thàn bây nơi cô chắc nông sốc thú bông khmốm khai cầm phương chám. Đói bằng hai bắt đồng biên thà. Biên sát vì ông dương trở lọc bọc bí nơi cô chìa. Nơi nơi cô sẵn anh trẻ phổ rạc nút. ព្រះអង្គបានប្រារព្ធពិធីតែងតាំងព្រះគ្រូសេវកៃវលយៈដល់ជាព្រះរាជបុរោហិតរបស់ព្រះអង្គព្រះគ្រូអង្គនេះគឺជាអធិមសិទ្ធិរបស់ព្រាហ្មណ៍ហរញ្ញទៀមដែលបានសិក្សាចេះចប់នៅគម្ពីរទាំង 4 ពីព្រាហ្មណ៍ដល់ជាព្រះបរមគ្រូគឺគម្ពីរវិនយសិក្ខៈ 1គម្ពីរនយោការៈ 1គម្ពីរសមោហៈ 1និងគម្ពីរសេរវិជ្ជេតៈ 1 ដែលបណ្ដាលឲ្យព្រះគ្រូសេវកៃវលយៈអង្គនេះមានអគមជាអាចប្រារព្ធពិធីទេវរាជថ្វាយព្រះបាទជ័យវរ្ម័នទី 2 តាមរយៈគម្ពីរទាំង 4 នោះគឺគម្ពីរវិនយសិក្ខៈសម្រាប់រៀបចំពិធីអភិសេកព្រះមហាក្សត្រឲ្យក្លាយជាស្ដេចទេវតារីចក្រវាលសិនគម្ពីរនយោការៈ
សម្រាប់ប្រោះព្រំអាត្មានព្រះមហាក្សត្រឲ្យមានបារមីជាព្រះសិរៈគម្ពីរសមោហៈសម្រាប់រៀបចំវិធានការបង្រួបបង្រួមព្រះនគរព្រះរាជវង្សនិងប្រជានុរាស្ត្រឡើងវិញគម្ពីរសិរៈវិជិត្រៈសម្រាប់ជាពិធីឧបកិច្ចកាត់ព្រះសិរសាមកពីពាក្យថាសិរៈវិជិត្រៈសិរៈមានន័យថាក្បាលវិជិត្រៈមានន័យថាកំចាត់បង រូម៉ានីយដ្ឋានរលួសលោកជោសេដេសសេថាក្រៅពីរូម៉ានីយដ្ឋានព្រៃនគរចាស់ព្រះបាទជ័យវរ្ម័នទី2មានរាជធានីជាច្រើនកន្លែងទៀតចំពោះទីតាំងដែលប្រកាសជាងគេនោះគឺក្រុងហរិហរាល័យដែលស្ថិតនៅក្នុងក្រមប្រាសាទរលួសត្រង់រូម៉ានីយដ្ឋានលលីខាងជើងទន្លេសាបសព្វថ្ងៃនេះនៅទីនោះក៏ស្ដេចបានបង្កើតឲ្យមានការគោរពទេវរាជស្ដេចទេវតាហើយក៏តាំងអង្គជាស្ដេចទេវតាព្រមទាំងសាងរូបសិវលិង្គជានិមិត្តរូបតំណាងស្ថានព្រះឥសូរផង 3. រូម៉ានីយដ្ឋានបារាយគេបានប្រទះឃើញរូម៉ានីយដ្ឋានមួយទៀតនៅខាងលិចបារាយទឹកថ្លាដែលមាននាមថាក្រុងអមរិនត្រៈពុរៈមានន័យថាបូរីនៃស្ដេចទេវៈហើយជាព្រះរាជធានីរបស់ព្រះបាទជ័យវរ្ម័នទី2ដែរសិលាចារឹកវេកាពេ18មានចែងថាចតនគរអមរិនត្រៈពុរៈ 4. រូម៉ានីយដ្ឋានភ្នំគូលែន លោកជាងហ្វីលយូសាសរសេរថានៅលើភ្នំគូលែនមានសិលាចារឹកជាភាសាសំស្ក្រឹតបុរាណដែលបង្ហាញថានៅមហេន្ទ្របរវត្តគិរីនោះមានប្រារព្ធពិធីមួយនៅគ្រិស្តសករាជ 802 ដោយព្រះបាទជ័យវរ្ម័នទី2មានវគ្គមួយក្នុងសិលាចារឹកភ្នំគូលែននោះចែងថាវរៈកមរៈតែងជាកតៈដរិយដ៏ជាម្ចាស់នៃគិរីនេះក្នុងចំណោមបុរីដ៏ច្រើន មានតែរូម៉ានីយដ្ឋាននេះទេដែលបង្ហាញនៅសក្តិភាពច្បាស់លាស់ជាងគេក្នុងរាជបាទជ័យវរ្ម័នទី2សិលាចារឹកវេកាពេ302មានចែងថាកំឡោញគិវនុមមហេន្ទ្របរវត្តនិងជាមួយទៀតសរសេរថាអនុនគរស្រីមហេន្ទ្របរវត្តក្បិតស្ដេចបានប្រារព្ធពិធីទេវរាជទាំងអង្គជាស្ដេចទេវលោកគឺចក្រវាលទិនលើភ្នំនេះ កាលនោះព្រាហ្មណ៍ហរញ្ញទេមៈមហេន្ទ្របណ្ឌិតនិមន្តមកពីទេសៈជនបទប្រកបនៅអគមវិជ្ជាជ្រៅជ្រះក្នុងគម្ពីរវិនយសិក្ខាក៏បានប្រារព្ធពិធីមួយតាមគម្ពីរនោះអភិសេកព្រះបាទជ័យវរ្ម័នទី2ជាស្ដេចទេវរាជនៅគ្រិស្តសករាជ 802ដូចក្នុងសិលាចារឹកវេកាពេ88ចែងថាវរៈកមរៈតែងអញយកតៈដរិយ នោះរៀងនោះមានការសច្ចាអះអាងថាអំណះតទៅមានតែវងត្រកូលសមណៈព្រាហ្មណ៍សៃវៈកៃវលយៈអង្គនេះទេទើបមានគុណធម៌អាចរៀបចំពិធីទេវរាជនេះតទៅទៀតបានដោយមានគម្ពីរវិនយសិក្ខាជាទឹកតាំងសិលាចារឹកវេកាពេ704មានចែងថាស្រីមហេន្ទ្រវល្លភៈខ្លោញវលៈដោយក្នុងចំណោមគម្ពីរទាំង4មានគម្ពីរមួយឈ្មោះសេរវិជិត្រៈមានន័យថាកំចាត់សេរសា លោកជោកសេដេសបន្ថែមយោបល់ថាក្នុងពិធីទេវរាជនោះប្រហែលជាមានពិធីកាត់ក្បាលរូបសំណាកបដិមាករផងដែរនេះយល់ទៅតាមរឿងនិទានរបស់ស្លៃម៉ាន់អាប៊ូហ្សៃដែលបាននិទានថានៅសម័យមុនស្ដេចជ្វាបានកាត់ក្បាលស្ដេចខ្មែរនៅក្រុងសំបូរដូច្នេះព្រាហ្មណ៍សេវកៃវលយៈក៏ទំនងជាប្រារព្ធពិធីកាត់ក្បាលរូបសំណាកវិញជានិមិត្តរូបតំណាងកាត់ក្បាលស្ដេចជ្វាដោយហេតុថា យើងមានវត្តមានគម្ពីរសិរៈវិជិត្រៈនេះជាទឹកតាំងហើយដំណើរនោះក៏មានពិធីអភិសេករូបសិវលិង្គផងក្បិតមានជំនឿថាអាត្មានរបស់ព្រះរាជាស្ថិតនៅក្នុងនោះដ៏ជានិមិត្តរូបនៃស្ដេចទេវរាជដោយមានគម្ពីរនយោការៈជាទឹកតាំងទីនោះមកព្រះរាជបញ្ជារបស់ព្រះមហាក្សត្រក៏មានអនុភាពស្មើនឹងដីការបស់ព្រះអាទិទេពអាចផ្ដល់នូវកុសលផលបុណ្យដល់អស់មហេន្ទ្រទេសៈទាំងពួង ដែលព្រមគោរពប្រណិប័តតាមអវាទព្រះមហេន្ទ្របារាក្រមនៃព្រះមហេន្ទ្រាធិបតិវរ្ម័នសិលាចារឹកវេកាពេ369សរសេរថាស្រីមហេន្ទ្របារាក្រមនិងសិលាចារឹកវេកាពេ370សរសេរថាស្រីមហេន្ទ្រាធិបតិវរ្ម័នអំពីសិរីរាជព្រះបាទជ័យវរ្ម័នទី2 ព្រះបាទជ័យវរ្ម័នទី2ជាព្រះរាជនតោទូត
របស់ព្រះបាទកុសកៈរាជសៈវងសម្ភុរៈនិងត្រូវជាព្រះភក្តិយោគឺក្មួយរបស់ព្រះបាទរាជេន្ទ្រាធិបតិយមៈដែលមានប្រវត្តិយើងពុំទាន់ប្រទះឯកសារណាដែលស្ដីពីព្រះមហេសីរបស់ព្រះបាទជយវរ្ម័នទី2នៅឡើយទេគ្រាន់តែបានឃើញព្រះនាមខ្លះតាមរយៈសិលាចារឹកខ្លះៗដូចជាមានសិលាចារឹកមួយចែងថាស្ដែងមហេន្ទ្រានីសិលាចារឹកមួយទៀតចែងថា វរៈមហេន្ទ្រលក្ស្មីនិងសិលាចារឹកវេកាពេ365ចែងថាតាញមហេន្ទ្រទេវីក្នុងចំណោមក្សត្រីទាំង3អង្គនេះទំនងជាមាន1អង្គជាមហេសីរបស់ព្រះបាទជយវរ្ម័នទី2ព្រះបាទជយវរ្ម័នទី2បានរៀបចំរាជធានីជាច្រើនកន្លែងទំនងជាវិធានការយ៉ាងស័ក្តិសិទ្ធិបំផុតដែលព្រះអង្គចំណាយព្រះកាយពលតាម ប្រមាណ6ផ្សះផ្សារត់ទួយទួយទាំងឡាយបង្រួបបង្រួមព្រះញាតិវង្សានុវង្សនិងប្រជានុរាស្ត្រឲ្យបានមូលគ្នាឡើងវិញនាសម័យមហាទុរភូមិនោះដោយមានកម្ពីសមោហៈជាទឹកតាំងព្រះបាទជយវរ្ម័នទី2សោយរាជបានហាសពីព្រះវស្សានៅរាជនោះជាងសង្កេតឃើញថាព្រះមហេន្ទ្របរវត្តមិនសមទំនងជាទីប្រថាប់ជាអាលិជីបានឡើយជួនគ្រាន់តែជាទីសក្ការៈសម្រាប់ប្រារព្ធពិធីសេវរាតែប៉ុណ្ណោះ ទើបបានជាក្រោយមកស្ដេចរើរាជធានីមកគង់នៅក្រុងហរិហរាល័យវិញព្រមទាំងនាំយករូបសេវលិង្គមកតម្កល់នៅទីនេះរហូតមកព្រះបាទជយវរ្ម័នទី2ចូលទីបង្គត់ទៅនៅគ្រិស្តសករាជ806ឯកសារខ្លះសរសេរថានៅគ្រិស្តសករាជ806ព្រះអង្គទទួលព្រះបរមនាមថាព្រះបរមេស្វរៈសិលាចារឹកវេកាពេ306មានចែងពាក្យថា ปรเมสวาระโปรเตสทาดำเนินนี้ในทางเอกสารดอสเซอิสตอร์อาร์คีโอโลจีไทมินาคริสต์ศักราช1880ตรงตมโพ602มีสรเสถาឆ្នាំ802នៅលើកំពូលភ្នំមហាឥន្ទ្រៈដែលសព្វថ្ងៃនេះមានឈ្មោះថាភ្នំគូលែនចម្ងាយប្រមាណ40គីឡូម៉ែត្រពីខាងជើងអង្គរ បន្ទាប់ពីបានធ្វើសេចក្តីលើសម្បត្តិនគរមួយចំនួននៅភាគខាងកើតនៃកម្ពុជាព្រះបាទជយវរ្ម័នទី2តាំងអង្គជាស្ដេចចក្រវាលទិនពាក្យចក្រវាលនេះមានន័យសំដៅទៅលើពិភពខ្មែរ Universel se produisant en l'occurrence au monde Khmer ព្រះបាទជយវរ្ម័នទី2បានផ្ដើមវគ្គនៃសម័យអង្គរនាំមកនូវការបដូរលក្ខណៈខុសផ្លាយពីរបបគ្រប់គ្រងនៃនគរខ្មែរចំនួនដើម តាមរយៈលិខិតអង្គរអង្គភាពអង្គណារបស់អ្នកស្រីម៉ាដេឡែនស៊ីតូនៅទំព័រ 20 មានសរសេរថានៅដើមសតវត្សទី9ព្រះមហាក្សត្រជយវរ្ម័នទី2បានទទួលជោគជ័យក្រុងរាជអំណាចលើផ្ទៃកម្ពុជាទាំងមូលប្រារព្ធព្រះរាជពិធីអភិសេកនៅលើកំពូលភ្នំគូលែនខាងជើងតំបន់អង្គរប្រកាសឯករាជ្យនៃរាជាណាចក្រសព្វសាយអធិរាជភាពឡាស៊ូសេរែនីទីនៃព្រះនគរ គឺទៅតាមទំនងដែលពីសតវត្សមុននោះពួកជាបានកាន់កាប់ទឹកដីកម្ពុជាតាំងតែពីរាជនេះហើយដែលព្រះមហាក្សត្រខ្មែរទាំងឡាយតែងទទួលព្រះបរមនាមថាស្ដេចចក្រវាលទិនរៀបចំរាជាធិបតីភាពតាមលំនាំឥណ្ឌាព្រះបាទឥន្ទ្រវរ្ម័នស្នងរាជបន្តពីព្រះបាទជយវរ្ម័នទី2 ក្នុងសិលាចារឹកវេកាពេ305មានពាក្យថាព្រះភ្យាកៈស្រីវរិទ្ធេស្វរៈឥន្ទ្រវរ្ម័នឹងពាក្យថាស្រីឥន្ទ្រវរ្ម័ទេវៈបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់សកម្មនៃសម័យអង្គរក្នុងរាជព្រះបាទជយវរ្ម័នទី2តែត្រឹមនេះសិនសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូន ពីខ្ញុំមីសុភីពិតជាខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង ថ្ងៃនេះនាទីប្រវត្តិសាស្ត្រខ្មែរនឹងជម្រាបជូនជាបន្តនៅប្រវត្តិកម្ពុជាសម័យអង្គររុងរឿង
ដែលមានរយៈកាល5សតវត្សរ៍ពីគ្រិស្តសករាជ802ដល់គ្រិស្តសករាជ1340គឺចាប់ពីរាជព្រះបាទជ័យវរ្ម័នទី2ដល់រាជព្រះបាទជ័យវរ្ម័នបរមេស្វរៈត្រសក់ផ្អែមបាទជាបឋមនេះសូមបងប្អូនជ្រាបអំពីព្រឹត្តិការណ៍ផ្សេងៗដែលកើតមានជុំវិញនគរកម្ពុជាជាមុនសិនតើក្នុងរយៈកាលដំណើរគ្នានោះនៅអាស៊ីអាគ្នេយ៍មានវត្តមានអ្វីខ្លះឯកសារព្រឹត្តិការណ៍ក្នុងលោកបង្ហាញថាវគ្គដើមនៃសម័យអង្គរផ្ដើមឡើងពីគ្រិស្តសករាជ802ក្នុងរាជព្រះបាទជ័យវរ្ម័នទី2ដែលព្រះអង្គរៀបចំព្រះរាជកិច្ចតាមទំនៀមទេវរាជគ្រិស្តសករាជ849រាជាណាចក្រភូមាក៏ឧបដឹកឡើងជានគរមួយនៅបាគងគ្រិស្តសករាជ860កងទ័ពចិននៅណានចាវលុកលុយទីតាំងវៀតណាមនៅតាមដែនដីសណ្ដនៃទន្លេលឿងគ្រិស្តសករាជ889រាជព្រះបាទយសោវរ្ម័នទី1នៅកម្ពុជាព្រះអង្គផ្ដើមសាងប្រាសាទនៅតំបន់អង្គរមុនគេតាមលទ្ធិព្រហ្មញ្ញសាសនាដ៏មានបារាយទឹកជាប្រយោជន៍យ៉ាងពិសិដ្ឋលើសលប់សម្រាប់នគរកម្ពុជាចុងសតវត្សទី9នៅប្រទេសឥណ្ឌារាជវង្សបល្លវៈនៅតក្កិណាបត្តដាច់រាជផុតទៅរាជវង្សចលៈក៏ផ្ដើមសាងរាជធានីធនជាបុរីជាបន្តគ្រិស្តសករាជ936រាជវង្សជិងឬរាជវង្សស្ដេចឆេងដំណរក្រោយបន្តរាជនៅនិវេសនៈខៃហ្វុងក្នុងប្រទេសចិនគ្រិស្តសករាជ939វៀតណាមបានទទួលឯករាជ្យរួចផុតពីការលុកលុយនៃកងទ័ពហាន់គ្រិស្តសករាជ944នៅកម្ពុជាចម្បាំងរាំងជលខ្មែរចាមក៏ផ្ដើមឡើងគគ្រឹកគគ្រេងក្នុងរាជព្រះបាទរាជេន្ទ្រវរ្ម័នទី1គ្រិស្តសករាជ1010នៅប្រទេសចិនរាជវង្សលីស្ដេចឆាងត្បូងដណ្ដើមបានសុកខៃហ្វុងនិងរង្គោះរង្គើទីតាំងវៀតណាមសារជាថ្មីគ្រិស្តសករាជ1021នៅឥណ្ឌាខាងត្បូងព្រះបាទរាជេន្ទ្រមហារាជក្នុងព្រះរាជវង្សចលៈកំពុងវៀតទីតាមឆ្នេរសមុទ្រខាងកើតនៃប្រទេសឥណ្ឌារហូតដល់តំបន់បង្កាល់និងលុកលុយតាមដងទន្លេគង្គា5ឆ្នាំបន្ទាប់ព្រះអង្គក៏ចេញទ័ពជើងទឹកវាយត្រួតត្រាទាំងនគរស្រីវិជ័យឬនគរជ្វាត្រួតត្រាទាំងអាស៊ីអាគ្នេយ៍ផងគ្រិស្តសករាជ1044ព្រះបាទអនុរដ្ឋនៃនគរភូមាក៏ប្រកបជាស្ដានុភាពវាយបង្ក្រាបទីតាំងនៃប្រជាជនមនដណ្ដើមបានទាំងរាជធានីរបស់មនដាក់ជាចំណុះគ្រិស្តសករាជ1090អ្នកប្រាជ្ញបង្កើតបានត្រីវិស័យមុនគេដ៏ជាឧបករណ៍បង្ហាញទិសយ៉ាងសំខាន់សម្រាប់ប្រើការក្នុងនាវាមហាសមុទ្រគ្រិស្តសករាជ1113នៅកម្ពុជាព្រះបាទសូរ្យវរ្ម័នទី2ប្រកបនៅជាស្ដានុភាពទៀតទឹកដីនៅភាគខាងជើងពីលើដែនសៀមរហូតដល់ទឹកដីនៃនគរភូមានិងនៅភាគខាងត្បូងរហូតដល់ឧបទ្វីបម៉ាឡាយូគ្រិស្តសករាជ1127កងទ័ពរាជការឆេងវាយរញច្រានរាជវង្សមហាសុងឲ្យចុះចេញពីខៃហ្វុងថយមកភាគខាងត្បូងវិញគ្រិស្តសករាជ1177នៅកម្ពុជាកងទ័ពចាមវាយបែកទីក្រុងអង្គរក្នុងរាជព្រះបាទត្រីភូវនាទិត្យវរ្ម័នគ្រិស្តសករាជ1181ព្រះបាទជ័យវរ្ម័នទី7ដោះរាជរួចផុតពីកណ្ដាប់ដៃចាមប្រកបនៅកិត្តិស័ព្ទរង្គឺខ្ទោខ្ទៀរៀបចំរាជាធិបតេយ្យភាពនៅទីក្រុងអង្គរសារជាថ្មីតាមលទ្ធិពុទ្ធសាសនាមហាយានដោយបានបង្កើតនៅមូលស្ថាបនៈជាកុសលជាច្រើនកន្លែងមានមន្ទីរអរូបនឹងដំណាក់ទេវតាដ៏ច្រើនកន្លែងដែលមានសេះសល់ដានជាសក្ខីភាពរហូតដល់ដែនដីភូមាបច្ចុប្បន្នលក្ខប្រវត្តិសាស្ត្រខ្មែរបងប្អូនរួមជាតិនិងប្រិយមិត្តជាទីមេត្រីត្រង់នេះខ្ញុំបាទសូមអភ័យទោសជាមុនដោយហេតុថាឯកសារវិញអនឡាញពេកខ្ញុំបាទសូមជម្រាបជូនដោយសង្ខេបក្នុងវគ្គខ្លះនឹងជម្រាបជូនជាពិសដាចំពោះតែប្រវត្តិណាដែលប្រជាជនខ្មែរយើងគួរដឹងឧទាហរណ៍ដូចជារាជព្រះបាទជ័យវរ្ម័នទី2ដែលបងប្អូនបានជ្រាបរួចមកហើយនិងបន្តទៅទៀតខ្ញុំបាទនឹងជម្រាបជូនជាពិសដាអំពីរាជព្រះបាទជ័យវរ្ម័នទី7ហើយទីបញ្ចប់នឹងជម្រាបជូននៅវគ្គព្រះបាទជ័យវរ្ម័នទី8ដែលជាវគ្គបញ្ចប់នៃសម័យអង្គររុងរឿង
រួមជាមួយផងដូច្នេះក្នុងរយៈនេះសូមបងប្អូនរីករាយអារម្មណ៍ជាមួយនឹងប្រវត្តិសាស្ត្រខ្មែរសម័យអង្គរដោយសង្ខេបដោយតទៅនេះកម្ពុជាសម័យអង្គររុងរឿងនៅសតវត្សទី9គឺជាកំណត់កំណើតនៃនគរកម្ពុជាដែលបានឧបដឹកឡើងដោយគុនប៊ុនបារមីនៃព្រះរាជវង្សចេនឡាមួយអង្គព្រះនាមព្រះបាទជយវរ្ម័នទី2កម្រៈតែងអញ្ជកតរាជសញ្ញាឌីនខាងទី4ទីស្ដេចរៀបឯករាជភាពឲ្យកម្ពុជាបានសុខស្រួលបង្រួមផែនដីហើយស្រេចស្ដេចកើនរេប៉
ងធំមានបុរីពីរកន្លែងជារាជធានីផ្ទាល់របស់ព្រះអង្គគឺក្រុងហរិហរាឡាយៈនៅរមណីយដ្ឋានរលួសដែលគេស្គាល់ថាគឺជាបុរីកាលស្ដេចប្រកបជោគជ័យគ្រាទី1និងបុរីរមមហេន្ទ្របរវត្តតាំងនៅលើជំរាលភ្នំគូលែនសព្វថ្ងៃនេះហើយជាកិត្តិស័ព្ទនៃទេសដាបារមីរបស់ព្រះអង្គមិនត្រឹមតែជាកម្មរៈតែងដោយអង្គដតីទេគឺទ្រង់ជារាជាធិរាជនៃកម្ពុជាសាងឯករាជ្យឲ្យបានរួចផុតពីកណ្ដាប់ដៃជ្វាផងរាជព្រះបាទឥន្ទ្រវរ្ម័នគ្រិស្តសករាជ877ដល់889ស្ដេចស្នងរាជបន្តពីព្រះបាទជ័យវរ្ម័នទី2គឺព្រះបាទឥន្ទ្រវរ្ម័នស្ដេចបង្ហើយកិច្ចការបង្រួមបង្រួមជាតិហើយក៏អភិសេករាជជាស្ដេចនៅឆ្នាំ877រៀបផែនដីស្រេចបាត់នៅភាគខាងក្រោមនៃទន្លេមេគង្គស្ដេចកាន់រាជសាងគេដំណើរជាច្រើនកន្លែងនៅក្បែរបឹងធំពង្រីកទីក្រុងហរិហរឡាយៈសង់ប្រាសាទព្រះគូនិងបាគងជាបន្ថែមចាត់ផែនការទប់ទឹកប្រើប្រាស់ក្នុងព្រះនគរលើកសាងធ្វើជាបឹងជីកដែលមាននាមថាឥន្ទ្រតដាលុះព្រះអង្គចូលទីបង្គត់ទៅនៅគ្រិស្តសករាជ889អតីតទឹកដីខាងទីនឡាគូក៏ធ្លាក់ជាសមាធិនៃក្រុងភវបុរៈដែលបានប្រមូលយកទាំងរាជអំណាចរបស់ព្រះអង្គថែមទៀតផងកំណរកំណើតក្រុងអង្គររាជព្រះបាទយសោវរ្ម័នគ្រិស្តសករាជ900កាលពីរាជព្រះបាទឥន្ទ្រវរ្ម័នព្រះអង្គតែងថ្វាយអោវាទបណ្ដោះបណ្ដាលព្រះរាជបុត្រារហូតដល់បានគ្រងរាជជាស្ដេចទ្រង់ព្រះនាមព្រះបាទយសោវរ្ម័នរាជនោះស្ដេចសាងរាជធានីនៅរមណីយដ្ឋានថ្មីអៃដរទឹកដីនៃទេវភពប្រកបអ្នកខត្តរឹកសុខដុមជុំមហានគរស្ដេចសម្រេចបានជារមណីយដ្ឋានអង្គរទើបបានជាក្រុងនេះមាននាមដូចរមណីយរបស់ព្រះអង្គដែរគឺយសោធបុរៈតាំងបុរីលើភ្នំបាខែងដែលព្រះអង្គសាងជាព្រះរាជនិព្វេសនប្រាសាទក្នុងរជ្ជកាលដ៏ខ្លីទ្រង់សោយទីបង្គត់ទៅនៅគ្រិស្តសករាជ900ព្រះបាទយសោវរ្ម័នបានសម្រេចរាជកិច្ចសំខាន់ៗទុកជាជ័យប្រចាំក្រុងអង្គរស្ដេចលើកសើនធ្វើទំនប់ជុំវិញបឹងជីកមួយកន្លែងនៅបារាយណ៍ខាងកើតប្រមាណជា2គីឡូម៉ែត្រទៅ7គីឡូម៉ែត្រស្ដេចលើកមាគាភ្ជាប់ពីបាខែងឆ្ពោះទៅក្រុងហរិហរឡាយៈដ៏ជាអាចនៃផ្លូវថ្នល់ដែលរៀលដាលបន្តិចម្ដងទូទាំងនគរក្រោយពេលទីបង្គត់របស់ព្រះអង្គភាពអន្តកាក៏បិទបាំងបាត់សាវតាខ្មែររហូតដល់រាជព្រះអនុជមួយអង្គនៃព្រះសពអង្គនោះបានឡើងបន្តរាជនៅគ្រិស្តសករាជ921ដែលមានព្រះនាមថាជ័យវរ្ម័នទី4ស្ដេចចេញសាងបុរីមួយទៀតនៅរមណីយដ្ឋានកោះកែប្រាសាទដ៏ធំស្កឹមស្កៃគួរឲ្យស្ញប់ស្ញែងនៅកោះកែបង្ហាញឲ្យយើងសន្និដ្ឋានបាននៅរាជធានីរាជាធិបតីដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គក៏ប៉ុន្តែក្រោយពេលទីបង្គត់និងនៅថ្ងៃមួយនៃរជ្ជកាលបុត្រារបស់ព្រះអង្គរាជធានីខ្មែរក៏រើពីកោះកែចេញមកវិញដល់គ្រិស្តសករាជ944ព្រះបាទរាជេន្ទ្រវរ្ម័នជាភក្តីយោគឺក្មួយរបស់ព្រះបាទយសោវរ្ម័នឡើងកាន់រាជជាបន្តស្ដេចទ្រង់វិតកៈឥតស្រាក់ស្រានតាំងពីរាជព្រះបាទយសោវរ្ម័នមកទល់នឹងរាជព្រះអង្គស្ដេចលើកដាក់រៀបចំក្រុងអង្គរធំសាជាថ្មីដ៏ជាវគ្គចុងក្រោយនៃសាវតាកម្ពុជាច្បិតពីនោះមកស្ដេចបែរជាសពព្រះហឫទ័យនឹងគេដំណើរនៅរាជបុរីភវបុរៈខាងអតីតចេនឡាគោកទៅវិញ
Knong Rajagal Prabhati Tien Prakraman Rusak Kerai Prambun Roy Sai Buon Dol Prambun Roy Hoksa Prambai Etepel Dok Lang Klan Ipuk Baku Knong Wanda Priem Hempung Rumcep Rumcul Lut Loh Knong Rien Tiang Mui Neng Etepel Nis Sedaj Ban Bandoh Mandal Oy Mien Somnong Prasat Sing Sing Neng Mui Pnai Tiet Sedaj Rip Chom Tain Tang Robob Nemun Menteri Tetam Lut Pong Tujong Riet Mien Riet Maha Menteri Menyak Knong Riet Jepung Nghiêm Jajana Viriha Ban chặt chạy sang Prasad Rajana Yang Vị Chất Mui Cư Prasad Ban Ti Sray Đó chia căm là sức bằng hai nâng Ở đây đặt cả rung rương chân chai gần lò mau Mùi chân nằm bằng tốt nút Phải bạc rìa trên trẻ vẹn rãmán Sau khi bằng quật tớ Sau nâng trẻ bật ra với mình Ông lãng sân ngon rìa chưa bằng to Phải niệm phải bạc chê dạ vẹn rãmán ti pram Riết nút Jajana Viriha Maha Mantri Tổ tuôn Asa Phải rìa chka Lutra tại Phải Bát Chí Dạ Vẹn Màn Tì Pram là môn khá đáp riêng bàn sóc cực và thường nâng tại tổ tuôn Âu Vát vì Phải Maha Âu Bà Rai Rục Nịch Đài. Đột nhiên sạch đầy, nông xây là trả rắc nâng riêng lúc bàn chai anh thả. Âu Bà Má bây đôi Phải Vô Rạ Bây Đà chia tì phụng lạ nây bất chủ tức nệt trả trẻ phất ông tì cử đầy ông Pôl, ông Bà Lạ Màn. Cô mở án Pèo Sherry de Ses Enfants Sachez les larmes de ces sujets affligés. Sạch đây ní tầng đồn, chứ đây ông tì kết cả riêng cho bà lạng sẽ hình xa mùi nâu trong sát hoạt tí đọc. Cứ nâu cực sạc ra mùi khoan mở rối, bệnh bà kê dạ vẹn màn tì bàm xoay tì vòng khuất tấu, đây xanh khoan nông riêng cho chọc từ đài. Bật sạch đạch khách dạ riêng cho miên bà khuôn xung nông. Bài kia bệnh phẹt kỳ nhiều, chế rê nhì riêng cho bàn tò rung khu khuôn cư khní rù viên phẹt kỳ nhiều bí ổng. Mùi ổng cùng nâu cổng ổng cố. Mùi ổng tiết bệnh niềm xô rì dạ vẹn màn tì mùi, rộng phía khăn lệch này nâu khô. Rò mát kà biên kê sạch đạch khní chế chẳng chân nằm. Cứng sạc ra rách mùi con đốc, riêng bệnh bát xô rì dạ vẹn màn tì mùi. Đạt chôl tăng riết nâu khnông krong ông cô, tiết đạt ông thầm mây can đặt thích về Phật Sá-sna. Tu chê giang ná còn nâu miền pra rôp riết xê vẹn bị thi đam tùm điểm mình đạt đạt. Kết sắp rẹp bát xô rìa vẹn màn tìm mùi rừng tư khto kia nâu trong sát vọt thi đọc mùi. Bật kroi phê truông rẹp vì lìa lại tử, nâu cực sạng rạch một quán hà sấp. Nơi miền bởi riêng bật ra bị ông tiết chân bằng to kết cả bởi riêng cả. Đã cao lúc bởi bát xô rìa vẹn màn tìm mùi trung trí trả án. Việt ba rồi mây lưu đã đầy thiết hăng lệch tạm đoàn từng đề lê nám. Nông nộp hốt sạch đỏ riêng bằng buôn chân nằm. Xâm rạch kết cả hàm bà ràm bằng khắp dòng bằng bạc bao tiếng lai rồi hốt bàn sàn tràn. Xây là chả rắc kết ra nơi xa mái lúc. Chà riêng rộp vì cả chút chút phát đô các bác chăm lạc bà sát nâng phát đô rộp bọc cực cồng thay đầy phòng. Rốt xe thật kịch mai gồm phùng bài vụ vi từ tam lạc thị xa xa. Từ bản đà chỉ ốc bắt thì hai bác bạc tức đầy. Đàm bây không cồng tức chấp xa mắt trọng này niềm ơn mình rây chẳng lái cả bác xô rìa vẹn màn có sai kỳ thi cô tức xâm bọt. Đàm miên át bọt xây là chà tục đầu trọng khlong thuyết về chủ vẹn chia sạc hay phiếp. Vì thế này mình ả xa bóng tế bước cố phần lại này ưu tiêm bác báo kê phần kê khơi nhà. Rồi bác bóp từ vệnh trọng đại dạ này bật ra cho bóng mùi ống rèn niệm ưu tìa tích vẹn ra màn. Đại bàn bật hôm to tốt lúc ra xâm ra chỗ kê kia sạch bộ. Chà lúc vụ ưu tiêm trở bàn bóng kháp riêng tiếp từ vệnh đòi bệnh bị chê sẵn kìm. Chia mê tốp từ tuôn ả xa thôi ca thoại bệnh bà rõ mạng nhiệt. Riêng bệnh bạc ưu tìa tích vẹn ra màn cư xạ gà rai. Mùi còn học sắp ra mùi. Nơi riêng cho thiên ni ông quốc Phải bạc ưu tìa tích vẹn ra màn. Bàn sang pra sát ba phút nơi kháng lệch. Chịt bà rai nơi kháng kết. Hơi nơi không bà rai nút sạch ôi sàng. Chịp rang mùi hàng thả pra sát mê bốn kháng kết. Nơi cứ xạ gà rai mà còn học sắp ra mùi. Chuồng chua chi vòng quật tử. Riêng châm bạc và trừ tê thoai màu Phải ăn lệch mùi ông. Phải n Riêng lúc, lục cô chọc xoay đòi phụ ưu tiêm ngược lại to tăng. Rì ai tọp chàm, to cầm phung viê khám ai khớp gần lầy. Phải bạc hạ xạ vẹn ra mắn, tuồng mồm mê nhất to giúp đọc sài kết cả phép lục cô khớp hạt cả. Nơi trong riêng, xài vừa đá khám ai bạc đàn ngô ngực chừng. Đạch ọt phê chôn tới gọt khám yên đầm rầy. Và cót riêng bài trở thật lẹp màu phép bạc chê dạ vẹn ra mắn tì bình mùi sát tháng đầm nặng mà hết thẹp rạc tờ vinh. Riêng lúc, Sẽ là tựa vị thí áp sai bí priêm ở nhạc chung mùa tị vì cả rạc bần đất.
ព្រះកិត្តិស័ព្ទនិងព្រះរាជឧបាយកលរបស់ព្រះអង្គរំទឺឡើងនៅចុងសតវត្សទី11នឹងដើមសតវត្សទី12ពីនោះមកព្រះបាទទេយវរ្ម័នទី6សម្រេចព្រះទ័យដាក់រាជ្យថ្វាយទៅព្រះអនុជមួយអង្គប៉ុន្តែព្រះរាជទាយយាទអង្គនោះសុគតទៅមុនកំណត់ខេមតិរមងមឡហើយព្រះមកុដក៏បែរជាធ្លាក់មកព្រះអនុជមួយអង្គទៀតនៅគ្រិស្តសករាជ1617ដល់1718 គឺព្រះបាទធរណិន្ទ្រវរ្ម័នបងប្អូនរួមជាតិជាទីមេត្រីនេះគឺជាប្រវត្តិនៃកម្ពុជាសម័យអង្គររុងរឿងដែលខ្ញុំបានជម្រាបជូនជាសង្ខេបជាបន្តនៅថ្ងៃក្រោយទៀតខ្ញុំបានរំលឹកយកប្រវត្តិព្រះបាទទេយវរ្ម័នទី 7 មកជម្រាបជូនជាពុស្ដាសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំ May Sophie, that you might be put low. Bong on room get the team at three. The team provided Sak Mai, so room on guy corrupt bong on and pray a midnight slap side at me. Nine Nickham Batsum to be tuned, give this da, no provot grab at the yat that a man deep and pull, long that campus at my uncle room room. គ្រិស្តសករាជ 802 រៀងមកដល់គ្រិស្តសករាជ 1340 ព្រះមហាក្សត្រខ្មែរបានសង់សំណង់ប្រាសាទដ៏ច្រើនក្នុងតំបន់អង្គរដោយបានឃើញសពថ្ងៃនេះទើបបានជាអ្នកប្រវត្តិវិទូបរទេសឧទស្សនាមប្រវត្តិសាស្ត្រខ្មែរសារជាថ្មីថាកម្ពុជាសម័យអង្គរនៅសម័យកាលជាង 5 សតវត្សនោះមានព្រះមហាក្សត្រស្នងរាជប្រមាណ21ព្រះអង្គមានព្រះបាទទេយវរ្ម័នទី 2ជាបឋមក្សត្រ បន្ទាប់តទៅមានព្រះបាទឥន្ទ្រវរ្ម័នទី1ព្រះបាទយសោវរ្ម័នទី1ព្រះបាទហរសវរ្ម័នទី1ព្រះបាទពិសានវរ្ម័នទី2ព្រះបាទជយវរ្ម័នទី4ព្រះបាទហរសវរ្ម័នទី5ព្រះបាទទេជេន្ទ្រវរ្ម័នទី7លៈដែលសឹងតែជាក្សត្រចក្រវាលទិនក្នុងទំនៀមទេវរាជ ពីរាជព្រះបាទជ័យវរ្ម័នទី 2មកដល់រាជព្រះបាទជ័យវរ្ម័នទី 7 មានរបាក្សត្រស្នងរាជ 22 អង្គដែលនៅសម័យកាលនោះកម្ពុជាធិបតីនិងនគរចម្ប៉ាបុរីមានទំនាក់ទំនងនយោបាយជួនចងសម្ព័ន្ធមេត្រីជួនក៏កើតវិវាទបង្កជាចម្បាំងរាំងជលជាច្រើនលើកច្រើនសាររៀងៗមក ត្រង់នេះខ្ញុំបាទសូមជម្រាបបន្ថែមឲ្យបងប្អូនបានជ្រាបនៅប្រវត្តិខ្លះរបស់នគរចម្ប៉ាបុរីត្បិតនៅសម័យកាលដំណាលនោះនគរចម្ប៉ាក៏ប្រកបនៅជាសដានុភាពមានព្រះមហាក្សត្រស្នងរាជពីគ្រិស្តសករាជ 137រៀងមកតាមរយៈឥណ្ឌូបនីយកម្មក៏បានសង់សំណង់ប្រាសាទជាច្រើននៅលើទឹកដីមួយផ្នែកធំនៃនគរ សន្តតិវងព្រះមហាក្សត្រនៃនគរចម្ប៉ាបុរីសឹងតែជាក្សត្រក្នុងសម្ពងមនោរស់នៃក្សត្រដើមវងទី ចំណែករាជវង្សអំបូឌួងឬនាគេលវង្សក្រុងទឹកដីនៅភាគខាងត្បូងដែលមាននាមតាមឥណ្ឌូបនីយកម្មថាចម្ប៉ាបុរីក៏ប៉ុន្តែពាក្យចម្ប៉ាបុរីនេះគឺហៅសំដៅទាំងទឹកដីខាងត្បូងរួមនឹងទឹកដីខាងជើងផងជនជាតិចាមជាពូជពងមនុស្សក្នុងអំបូអូស្ត្រូនេស៊ីនិយាយភាសាម៉ាឡាយូឥណ្ឌូនេស៊ីធ្លាប់ទទួលឥណ្ឌូបនីយកម្មយ៉ាងពេញទំហឹងពីឥណ្ឌា ទើបបានជៀបមានចែកវណ្ណៈមនុស្សជាតិជាបួនវណ្ណៈគឺវណ្ណៈព្រាហ្មណ៍វណ្ណៈក្សត្រវណ្ណៈវេស្សៈនិងវណ្ណៈសូត្រៈដោយគោរពព្រះពុទ្ធសាសនាមហាយានគន្ធព្រហ្មញ្ញសាសនាសូមជម្រាបបន្ថែមថាមុនសតវត្សទី 7 ព្រះនាប៊ីមូហាម៉ាត់នៅពុំទាន់បានប្រសូតនៅឡើយឥទ្ធិពលនៃសាសនាអ៊ីស្លាមអ៊ីម៉ានអ៊ីហានក៏ពុំទាន់បានផ្សព្វផ្សាយនៅអាស៊ីអាគ្នេយ៍ដែរ ទើបបានជាកម្ពុជាចម្ប៉ាបុរីស៊ូម៉ាត្រាម៉ាឡាកាស្រីវិជ័យនិងឈ្វាសឹងតែទទួលវប្បធម៌ពីឥណ្ឌាទាំងអស់គ្នាចម្ប៉ាបុរីមានវត្តមានពីគ្រិស្តសករាជ 137 តាមរយៈឥណ្ឌូបនីយកម្ម
nâng miên vọt tầm miên chìa nô cô linh dí tàm rìa ai kì xa chân nâng cực xạc kà rách mà rôi kai xa phì. Cà nô, chòm bà bò rầy miên tức đây tu lùm tu liền. Thang chiến tôi lần sọc hà tình, nâng thanh hùa. Thang thứ bốn tôi lần đàn khmai chọp nâng tì cổng prey nô cô. Miên chai kìa pram rốt thom thom nô ta mần đòi chênê xạc mật chân. Nâu trong kháng chiến miên tì cổng ấn trạc bà rạc đại khai mọc kìa sọc đà nàng sọc ngày. Cho mọc thứ buôn mình tích miền tì cổng âm rạ vẹ tây, đò miền tì cổng sân kẹo vỡ rạ chìa cầm buông phai thông. Nơi tẹo gần đàn nô cố miền tì cổng vị chế đà miền bà vọt kìa nô cố thông khôn ông bà vọt ở xa chàm. Khôn ông lúc, miền tì cổng srei vị nấy chìa cầm buông phai phong. Cho mọc bình tích tiết miền tì cổng cao thơ rạ đà khai mọc kìa sóc nhà trang sọc ngày. Nâng nơi trong kháng thứ buôn này nô cố miền tì cổng pan tụ ruồng. Bạn đủ rộng, đò miền tì cổng biên lia chìa cầm phong phái nơi trong prong bà tôl khmai chàm. Tì cổng bạn đủ rộng, có khai mọc chìa sọc thăm răng sọc ngay nì. Tì sát thật vật tì bà mùi riêng mọc bà vật thật xa nô cô chôm bá, tại bằng hai vật thầm biên căn thầy chú bà lãng khăn ông bà vật thật xa khmai, bà vật thật xa chvía, nâng bà vật thật xa Việt Nam, tam rì dạ ai kì xa chân. គ្រឹះសករាជ 875ព្រះបាទឥន្ទ្រវរ្ម័នស្ដេចក្រុងចម្ប៉ាសាងទីក្រុងឥន្ទ្របុរៈនិងទីក្រុងអមរវតីដោយមានសំណងព្រះរាជវាំងនិងសំណងប្រាសាទជាច្រើនកន្លែងផងសតវត្សទី 10ចិនរង្គោះរង្គើទីតាំងវៀតណាមនៅតាមទន្លេលឿងពួកដៃវៀតក៏ចោះមកបន្តិចម្ដងបន្តិចម្ដងមកភៀកខាងត្បូងហៅថាតំបន់ណាមធៀន បណ្ដាលឲ្យរាជវង្សចាមបោះបង់រាជធានីអមរវតីនៅគ្រិស្តសករាជ 1169 អ្នកប្រវត្តិវិទូសន្និដ្ឋានថានៅរយៈនោះមានពួកអភិជនចាមនិងប្រជារាស្ត្រដ៏ច្រើនតាមឆ្នេរសមុទ្របានភៀសខ្លួនចេញពីនគរចម្ប៉ាបរិយឆ្លងសមុទ្ររស់នៅខាងនគរជ្វាដែលរួមដោយនគរស្រីវិជ័យម៉ាឡាកាស៊ូម៉ាត្រានិងឆ្វៀង គ្រិស្តសករាជ 145ព្រះបាទសូរិយវរ្ម័នទី 2ស្ដេចក្រុងកម្ពុជាធ្វើសេចក្ដីលើនគរចម្ប៉ាពីឆ្នាំក្រោយមកគឺព្រះបាទជ័យហរិវរ្ម័នស្ដេចក្រុងចម្ប៉ារំដោះរាជព្រះនគរបានទទួលឯករាជ្យឡើងវិញគ្រិស្តសករាជ 147ចម្ប៉ាបុរីក៏ប្រកបនៅទេសដានុភាពខ្លាំងក្លាវាយបែកទីក្រុងអង្គរ ឯកសារឡាវុសស្ដីពីព្រឹត្តិការណ៍ក្នុងលោកសរសេរថាគ្រិស្តសករាជ 1187កងទ័ពចាមវាយបែកទីក្រុងអង្គររបស់ខ្មែររៀងរហូតដល់គ្រិស្តសករាជ 1187ស្ដេចខ្មែរដោះរាជព្រះនគរបានមកវិញប្រវត្តិសាស្ត្រខ្មែរព្រះបាទជ័យវរ្ម័នទី 7កាលនោះ គ្រិស្តសករាជ 1177ក្នុងរាជព្រះបាទធរណិន្ទ្រវរ្ម័នទី 2ជាព្រះវររាជបិតារបស់ព្រះបាទជ័យវរ្ម័នទី 7ព្រះបាទជ័យវរ្ម័នទី 7មានលាមប្រសូតថាព្រះអម្ចាស់ជ័យវរធនៈទ្រង់ជាបុត្ររបស់ព្រះបាទធរណិន្ទ្រវរ្ម័នមានព្រះមាតាព្រះនាមជោទាមនី ជាបត្រីរបស់ព្រះបាទហារស័កវរ្ម័នស្រីជាយៈមង្គលិតខាងយត្តវងយសោវរ្ម័នព្រះអម្ចាស់ជាយៈវរធនៈជាជីទូតមួយនិងព្រះបាទសូរ្យវរ្ម័នទី 2សូមរំលឹកឡើងវិញថាក្នុងសម័យកាលនោះកម្ពុជានិងចម្ប៉ាបុរីតែងចងសម្ព័ន្ធផ្លូវទូតរវាងគ្នានិងគ្នាតាំងពីបុរាណកាលមកក៏ប៉ុន្តែមានយត្តវងអង្គខ្លះពុំសពព្រះទ័យនឹងក្សត្រខត្តយៈរាជ ជួនក៏មានយត្តវងចាមមកចោះជួលនឹងកម្ពុជាក៏ទ័ពប្រឆាំងនឹងចម្ប៉ាបុរីជួនក៏មានយត្តវងខ្មែរទៅចោះជួលនឹងនគរចម្ប៉ាក៏ទ័ពតតាំងនឹងក្សត្រខត្តយៈរាជកម្ពុជានៅរាជព្រះបាទធរណិន្ទ្រវរ្ម័នទី 2ក៏ដូចគ្នាដែរទើបបានជាមានចម្បាំងរាំងជុលខ្មែរចាមដូចតទៅនេះនៅគ្រិស្តសករាជ 1185 មានព្រះជាយាមួយអង្គព្រះនាមជ័យយៈទេវីនិងមានបុត្រា1អង្គព្រះនាមឥន្ទ្រវរ្ម័នទី 2ដោយហេតុថានៅរាជនោះមានរាជវង្សក្បត់ទៅចោះជួលនឹងនគរចម្ប៉ាប្រងបង្កតបតតាំងនឹងព្រះនគរ
ព្រះអម្ចាស់ជ័យវរធនៈក៏ទទួលអាសាព្រះបិតាលើកតបបោពៀទឹះទៅរារៀងរាជធានីវិជ័យនៃនគរចម្ប៉ាកាលពីមិនអោយចាំធ្វើសង្គ្រាមបានជាច្រើនឆ្នាំគ្រិស្តសករាជ1601ព្រះបាទធរណិន្ទ្រវរ្ម័នទី2ជាបិតាចូលទីបង្គត់ទៅព្រះបាទយសោវរ្ម័នទី2ខាងយទវង្សព្រះមាតាក៏ឡើងគ្រងរាជបន្តបណ្ដាលជាជំនួសទាស់ទាំងគ្នាក្នុងព្រះញាត គ្រានោះមានមន្ត្រីចតុស្ដមម្នាក់ដណ្ដើមបានរាជបល្ល័ង្កឡើងគ្រងរាជជំនួសខត្តយៈវង្សទ្រង់ព្រះនាមព្រះបាទត្រីភូនិយទិត្យវរ្ម័នរីឯព្រះបាទយសោវរ្ម័នទី2ក៏បានព្រះបាទឥន្ទ្រវរ្ម័នទី2ជួយរំដោះបានរួចព្រះជន្មផុតមកវិជ័យធានីខ្មែរទ្រង់គោះរង្គើចិញ្ចានឆ្នាំបណ្ដាលឲ្យព្រះអម្ចាស់ជ័យវរធនៈលើកលែងក្រុងវិជ័យចោល បកតបមកវិញរំដោះរាជពីព្រះបាទត្រីភូវនិយទិត្យវរ្ម័នវិញគ្រិស្តសករាជ1165កម្បាំងក្សត្រខ្មែរទាំងពីរអង្គគ្រឹកក៏ក្រែងនៅកម្ពុជាដំណើរនោះព្រះបាទជ័យវរធនៈរាជរដ្ឋាភិបាលទី4ស្ដេចក្រុងចម្ប៉ាក៏លើកទ័ពចាមជើងទឹកចូលលុកលុយកម្ពុជាតាមដងទន្លេមេគង្គវាយបាយបន្ទាយខ្មែរទាំងឡាយតាមវត្តច្រាង ជាបន្តបន្តមករហូតដល់បឹងទន្លេសាបដោយមានចិនលិចសំពៅម្នាក់ជាអ្នកឯកទេសដឹកនាំក្បួនទូកចម្បាំងធ្វើការបម្រើរាជព្រះចៅចាមព្រះបាទត្រីភូវនិយទិត្យវរ្ម័ននិងព្រះអម្ចាស់ជ័យវរធនៈក៏បែរទ័ពមកទប់ទល់នឹងទ័ពចាមវិញវាយបាយសំពៅចាមនៅឆ្នាំ 1177 ចាប់បាននគរចាមដាក់ជាចំណុះសារជាថ្មីរីឯព្រះបាទត្រីភូវនិយទិត្យវរ្ម័នក៏ចូលទីបង្គត់នៅក្នុងសមរភូមិទៅ ទីក្រុងយសោធរៈឬអង្គរធម្មរាជធានីខ្មែររួចផុតពីសង្គ្រាមនៅគ្រិស្តសករាជ 1181 ដោយមានរូបចម្លាក់ដៀតបាហើលីយ៉ានៅផ្នែកក្រោមនៃជញ្ជាំងប្រាសាទបាយ័នបានរៀបរាប់ពីចម្បាំងខ្មែរចាមនៅសម័យនោះជាសក្ខីភាពព្រះនគរកម្ពុជាធិបតីរាជធានីយសោធរៈគ្រិស្តសករាជ 1161ដល់គ្រិស្តសករាជ 1219 ព្រះអម្ចាស់ជ័យវរធនៈព្រះជន្ម 56 ព្រះវស្សាឡើងគ្រងរាជបន្តវងព្រះបិតាទ្រង់ព្រះនាមព្រះបាទជ័យវរ្ម័នទេវៈដែលអ្នកប្រវត្តិទូលថ្វាយព្រះនាមថាជ័យវរ្ម័នទី 7 ស្ដេចតែងតាំងព្រះនាងជ័យទេវីជាព្រះអគ្គមហេសីស្រីវរៈស្ដេចលើកព្រះរាមថ្លៃឲ្យឈររក្សាចម្ប៉ាបុរីបានជាប់លាប់ដោយមានសិលាចារឹកនៅប្រាសាទបាយ័ន នៅប្រាសាទបន្ទាយឆ្មារជាសក្ខីភាពសិលាចារឹកការ 293 បានចែងពីវត្តមាននៃទឹកដីរបស់ព្រះបាទជ័យវរ្ម័នទី 7 ថាមានបុរីមួយកន្លែងនាមស្រីជ័យមហានាថនគរស្រីជ័យរាជបុរីគឺជាទីក្រុងរាជបុរីនៅប្រទេសថៃសព្វថ្ងៃនេះនិងទឹកដីមួយកន្លែងទៀតនាមថាជ័យវុទ្ធមហានាថនគរស្រីជ័យវជ្រៈបុរៈ ដែលคลายមកជាទីក្រុងពេជ្របុរីសៀមអានថាភិតបុរីស្ថិតនៅប្រទេសថៃសព្វថ្ងៃនេះសិតសឹងតែជារាជធានីរបស់ព្រះបាតជ័យវរ្ម័នទី 7 នៅគ្រិស្តសករាជ1190ដំណាលថាព្រះបាតជ័យឥន្ទ្រវរ្ម័នទី 4 ស្ដេចក្រុងចម្ប៉ាបះបោររើរាជម្ដងទៀតព្រះបាតជ័យវរ្ម័នទី 7 ក៏តែងតាំងក្សត្រចាមមួយអង្គដែលមករស់នៅក្រុងអង្គរតាំងពីវ័យក្មេងមកនោះ ព្រះនាមវិន្ធានន្តឲ្យលើកតបទៅវាយបង្ក្រាបសារជាថ្មីចាប់បានចម្ប៉ាបុរីដាក់ជាចំណុះម្ដងទៀតតែងតាំងអនុជថ្លៃមួយអង្គនាមអិនឲ្យឈររក្សាចម្ប៉ាបុរីឯកសារខ្លះសរសេរថាព្រះអម្ចាស់អិនអង្គនោះមាននាមថាសូរិយៈជ័យវរ្ម័នទេវីចម្ប៉ាបុរីក៏ចុះជាចំណុះកម្ពុជាតាំងពីឆ្នាំ 1203 រៀងដល់1220លុះត្រាតែផុតរាជព្រះបាទជ័យវរ្ម័នទី 7 សិរីរាជព្រះបាទជ័យវរ្ម័នទី 7 នៅសតវត្សទី 12 ព្រះពុទ្ធសាសនាមហាយានកំពុងផ្សព្វផ្សាយយ៉ាងខ្លាំងនៅអាស៊ីអាគ្នេយ៍ព្រះបាទជ័យវរ្ម័នទី 7 ទ្រង់ឆ្វេងយល់ថាលទ្ធិទេវរាជនៃស្ដេចចក្រវាលទិនពុំមានបារមីបង្ហាញនៅសេចក្តីពិតនៃជំនឿអិនព្រំទេវតាបានឡើយ ទើបបានជាព្រះអង្គកសាងទីក្រុងអង្គរធំទៅតាមលទ្ធិសាសនាមហាយានមានប្រាសាទបាយ័នជាប្រាសាទភ្នំឧទ្ទិសដល់ព្រះពោធិសត្វទាំងឡាយផ្នែកជំនឿទេវតាស្ដេចសាងដំណាក់បារមីដាក់ជាច្រើនកន្លែងតាមលទ្ធិព្រហ្មញ្ញសាសនា
ស្ដេចលើកបដិមាករមុខ4ជាអតីតព្រះសានគរប្រឈមមុខនឹងសត្រូវទាំង 4 L'inscription sanskrite de Saiphon, tombeau ma paipi sa seta. Saïla jarak rebuah prebat ke yak bermanti perempel mien jemlau ke postang tang pi piak kendal proteh liu rohut loj kne samat khang tebong, ke tek day tampakir kraum tiang mul. Postang kelas sedai pi ke jemliah. Postang kelas sedai pi kutsal nai selatho, dal tuang ban sang menti pikir bal jemlu meroy pi kendai, mien liem tha akrok kyak salah. Mien meluk baramai prepotisat akmeluk ketik suara ji atapadai. Terp sedaj sang prasat kelas semrap bojir dol prepotisat lo ke suara ku eiso khenong lo neng akmeluk ketik suara ku eiso khenong lo khang muk neng prepratnya paramita jir dam. Mien thomasala utuh kesol thwai prepotisat neng damnak semrap tewada reaksa krong do jeti jemrok nai nyak damnal. Nâng chế tí xa ká rạc buông xuông này nhạc đầm lá ấp hồng. Viên xây lá sẽ đòm nâng sai phong khá bài krong viên chán chả tạc tàng. Nông xây lá chả rắc nâng sai phong núc miên xa xê thả. Vẹt bát chế dạ vẹt màn tì bèm bất chìa phèm hạc sát và góp đòi thô. Sẽ đạt chư chắp khlau chá nâng chùm ngư chư thức cắt rồi bọt vẹt kia riêng. Chìa chiêng rô kia phía chìa thích rồi bọt vẹt ong thôn. Thế bất tục khá vẹt tình yêu rồi bọt vẹt kia riêng. គឺជាទុក្ខវេទនានិងជាការឈឺចាប់របស់ព្រះមហាក្សត្រដែរមិនមែនជាការឈឺចាប់របស់ព្រះអង្គទេដែលធ្វើឲ្យព្រះអង្គខ្លោចផ្សានោះរំលឹកពីព្រះបាទជ័យវរ្ម័នទី 2 ស្ដេចគោរពសេវនឹងប៉ុន្តែព្រះបាទជ័យវរ្ម័នទី 7 ស្ដេចគោរពព្រះពុទ្ធសាសនាផ្ោះស្ដាងនៅឆ្នាំ 1៥៣៣អ្នកស្រាវជ្រាវបានជីកយកបដិមាករមួយអង្គចេញពីប្រាសាទបាយ័ន រូបបដិមាករនោះគឺជារូបតំណាងរបស់ព្រះបាទជ័យវរ្ម័នទី 7 ផ្ទាល់ឯកសារមានបញ្ជាក់ទៀតថាព្រះបាទជ័យវរ្ម័នទី 7 បានបញ្ជូនព្រះរាជបុត្រមួយអង្គព្រះនាមតមលិនដែលបានសាងព្រះភ្នោះជាភិក្ខុឲ្យយាងទៅសេរីលង្កាដល់ជាមណ្ឌលកែតម្រង់សាសនាយ៉ាងសំខាន់នៅសម័យនោះព្រះអម្ចាស់តមលិនបាននាំមកវិញនៅទ្រឹស្ដីព្រះពុទ្ធសាសនាបែបថេរវាទចូលមកស្រុកខ្មែរ ជាមួយនឹងលទ្ធិថ្មីនេះស្ដេចបានសាងកំពែងការពារក្រុងធំៗទាំង5ប្រកបដោយគូបរៈគឺខ្លងទ្វារដ៏មានក្បាច់រចនារស់រវើកស្ដេចសាងប្រព័ន្ធផ្លូវទឹកខ្វាត់ខ្វែងអាចឲ្យរាជធ្វើស្រែក្នុងមួយឆ្នាំបាន3ដងឬ4ដងព្រះបាទជ័យវរ្ម័នទី 7 ចូលទីបង្គត់ទៅប្រមាណជាគ្រិស្តសករាជ 1218 ព្រះបាទឥន្ទ្រវរ្ម័នទី 2ជាបុត្រទទួលស្នងរាជបន្តនៅគ្រិស្តសករាជ1206គុណសម្បត្តិរបស់ព្រះបាទជ័យវរ្ម័នទី 7នោះគឺសម័យនោះពេលដែលសត្រូវលុកលុយនគរបៃដានិងបុត្រស្ដេចជួយច្បាំងបណ្ដេញសត្រូវលុះតែបានជ័យជំនះគ្រប់ទិសដោយសាមគ្គីគ្នាស្ដេចសាងប្រាសាទបាយ័នបដូរលទ្ធិសាសនាពីព្រហ្មញ្ញសាសនាមកជាពុទ្ធសាសនាមិន ក៏ប៉ុន្តែទ្រង់មិនបំបត្តិជំនឿទេវតាទាំងស្រុងទេត្បិតជាទំនៀមទម្លាប់របស់ព្រះរាជពីបុរាណមកស្ដេចថែមទាំងសាងដំណាក់និងធម្មសាលាសម្រាប់ប្រជានុរាស្ត្រទាំងពីរលទ្ធិផងយើងចាប់អារម្មណ៍នឹងប្រាសាទបន្ទាយក្ដីពាក្យថាក្ដីគឺជាការតវ៉ារវាងគូវិវាទដែលឈ្លោះគ្នាឬមួយក៏ស្ដេចសង់ប្រាសាទបន្ទាយក្ដីសម្រាប់កាត់ក្ដីរោគយុទ្ធធរឲ្យប្រជានុរាស្ត្រ ហើយក្រៅពីមន្ទីរអរុគឬអរុគក្ស្យសាលាដែលជាមន្ទីរពេទ្យព្យាបាលចំនួន 102 កន្លែងនោះតើស្ដេចបានសាងអ្វីខ្លះទៀតសម្រាប់ដោះស្រាយទុក្ខវេទនារបស់រាជមន្ទីរអរុគក្ស្យសាលាទាំង 102 កន្លែងគឺជាមន្ទីរព្យាបាលជំងឺប្រជារាស្ត្រតាមវិធីវេជ្ជសាស្ត្រតែទ្រង់មិនជំទាស់នឹងអ្នកជឿអតិទេពទេទើបបានជាទ្រង់លើកព្រះពោធិសត្វអបលោកិតស្វរៈជាមនុស្សត្រជាសម្រាប់ប្រជាជនបន់ស្រន់ នឹងសង់ដំណាក់បារមីដ៏ជាទីជំរកនិងជាទីបន់ស្រន់តាមជំនឿរបស់ព្រះជារាជផងក្រៅពីសំណងប្រាសាទនិងទេវរូបដែលមានបារមីថែរក្សាព្រះនគរស្ដេចសាងទាំងប្រព័ន្ធផ្លូវទឹកសម្រាប់រាជធ្វើស្រែបានច្រើនដងសរុបមកព្រះបាទជ័យវរ្ម័នទី 7 ទ្រង់ប្រកបដោយបារមីទាំងផ្នែកសឹក
ផ្នែកមនុស្សធម៌ផ្នែកសំណងប្រាសាទផ្នែកសំណងផ្លូវទឹកផ្នែកនយោបាយនិងផ្នែកសាសនារក្សាប្រជាប្រិយភាពជាមួយប្រជាលោករាជជនិតទើបបានជាព្រះអង្គមានកិត្តិនាមខ្ទរខ្ទាររហូតដល់សព្វថ្ងៃរូបបដិមាករតំណាងព្រះបាទជ័យវរ្ម័នទី7ព្រះអង្គទ្រង់បិទព្រះនេត្រាបង្ហាញថាព្រះអង្គកំពុងសំដែងសមាធិក្នុងវិបស្សនាកម្មដ្ឋានក្នុងព្រះរាជវង្សព្រះអង្គមានបុត្រាមួយអង្គព្រះនាមតមលិនបានសាងព្រះភ្នោះជាភិក្ខុរីឯព្រះនាងជ័យទេវីក៏បានប្រកបដោយឈានយាងចូលព្រះនិព្វានតាមលទ្ធិនៃព្រះពុទ្ធសាសនាមហាយានបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពខ្ញុំបាទសូមបញ្ចប់វគ្គប្រវត្តិសាស្ត្រខ្មែរស្ដីពីព្រះបាទជ័យវរ្ម័នទី7តែត្រឹមនេះសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំបីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំងបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះខ្ញុំបាទសូមជម្រាបជូននៅប្រវត្តិសាស្ត្រខ្មែរជាបន្តដីពីវគ្គបញ្ចប់នៃកម្ពុជាសម័យអង្គររុងរឿងរយៈកាលនៃកម្ពុជាសម័យអង្គរមានចែកចេញជាពីរសម័យកាលធំៗគឺកម្ពុជាសម័យអង្គររុងរឿងនិងកម្ពុជាចុងសម័យអង្គរពីរាជព្រះបាទជ័យវរ្ម័នទី2គ្រិស្តសករាជ802មកទល់នឹងរាជព្រះបាទពញាយ៉ាតបដូររាជធានីមកនៅទួលបាសានគ្រិស្តសករាជ1431ហៅថាកម្ពុជាសម័យអង្គរពីរាជព្រះបាទជ័យវរ្ម័នទី2ដដែលមកទល់នឹងរាជព្រះបាទសូរ្យវរ្ម័នទី2គ្រិស្តសករាជ1113ហៅថាកម្ពុជាសម័យអង្គរធំពីរាជព្រះបាទសូរ្យវរ្ម័នទី2អង្គនោះសាងប្រាសាទអង្គរតូចមកដល់រាជព្រះបាទជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយហៅថាកម្ពុជាសម័យអង្គរតូចសម័យអង្គរធំរួមនឹងសម័យអង្គរតូចហៅថាកម្ពុជាសម័យអង្គររុងរឿងជាបន្តមកទៀតរាជវង្សព្រះបាទត្រសក់ផ្អែមឡើងគ្រងរាជនគរកម្ពុជាបន្តវង្សដោយរាជរហូតដល់រាជព្រះបាទពញាយ៉ាតបដូររាជធានីមកនៅទួលបាសានហៅថាកម្ពុជាចុងសម័យអង្គរក្បត់កាលនោះលទ្ធិទេវរាជនៃក្សត្រចក្រវាលទិនរលត់សាបសូន្យទៅកម្ពុជាបដូររបបគ្រប់គ្រងបដូរលទ្ធិសាសនាបដូរគោរមនាមព្រះមហាក្សត្របដូរភាសាពីវប្បធម៌សំស្ក្រឹតមកជាវប្បធម៌បាលីលក្ខនឹងលក្ខទើបបានជាអ្នកប្រវត្តិទូឧទសនាមថាកម្ពុជាចុងសម័យអង្គរពេលនេះខ្ញុំបាទសូមជម្រាបជូននៅវគ្គបញ្ចប់នៃកម្ពុជាសម័យអង្គរតូចពីរាជព្រះបាទសូរ្យវរ្ម័នទី2សាងប្រាសាទអង្គរវត្តឬអង្គរតូចគ្រិស្តសករាជ1113ដល់1150រៀងមកដល់រាជព្រះបាទជ័យវរ្ម័នទី7មានក្សត្រគ្រងរាជ5អង្គគឺព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទធរណិនទ្រវរ្ម័នទី2ព្រះបាទយសោវរ្ម័នទី2ព្រះបាទត្រីភូវនាទិត្យវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខត្តយវង្សគ្រងរាជបន្តពីព្រះបាទជ័យវរ្ម័នទី7មកដល់រាជព្រះបាទជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយនៃក្សត្រចក្រវាលទិនក្នុងលទ្ធិទេវរាជក៏មានក្សត្រគ្រងរាជ5អង្គគឺព្រះបាទឥន្ទ្រវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី8ព្រះបាទស្រិន្ទ្រវរ្ម័នឬក្រិន្ទ្រវរ្ម័នព្រះបាទស្រិន្ទ្រជ័យវរ្ម័នឬឥន្ទ្រយយវរ្ម័ននិងព្រះបាទជ័យវរ្ម័តិបរមេស្វរៈឬជ័យវរ្ម័នទី9ដែលជារាជវង្សចុងក្រោយគ្រងរាជនៅគ្រិស្តសករាជ1327ដល់គ្រិស្តសករាជ1340ប្រវត្តិសាស្ត្រខ្មែរកម្ពុជាសម័យអង្គរតូចនៅគ្រិស្តសករាជ1218ព្រះបាទជ័យវរ្ម័នទី7សោយទីវង្គតទៅនគរចម្ប៉ាបុរីក៏ទទួលស្វាយរាជឡើងវិញ
ក្នុងរាជព្រះរាជវង្សចាមក្នុងសន្តតិវង្សអម្បូឌួងនាគេលវង្សទិសខាងត្បូងព្រះនាមជ័យយតរមេស្វរៈវរ្ម័នទី2ក្រុងរាជចម្ប៉ាបរិយនៅគ្រិស្តសករាជ1២២ដល់1២៥២ជាបន្តទៅទៀតមានព្រះមហាក្សត្រឆ្លងរាជនគរចម្ប៉ាបរិយជាបន្តមានព្រះបាទជ័យយន្ទ្រវរ្ម័នទី6 ព្រះបាទសង្ហវរ្ម័នទី4ដែលចិនថ្វាយព្រះនាមថាឆេម៉ាន់ព្រះបាទសង្ហវរ្ម័នទី5ដែលចិនថ្វាយព្រះនាមថាឆេជីឡាដែលក្នុងរយៈនោះរាជវង្សខ្មែរនិងរាជវង្សចាមព្រួតដៃគ្នាតតាំងនឹងសត្រូវមកពីខាងក្រៅដោយហេតុថាសម័យនោះកម្ពុជាកំពុងប្រឈមមុខតទល់នឹងជនជាតិសៀមដែលកំពុងបះបោនៅវាលទំនាបនៃទន្លេមេណាម និងម្យ៉ាងទៀតខ្មែរនឹងចាមកំពុងទទួលការលុកលុយយ៉ាងខ្លាំងពីកងទ័ពបង្គោលផងកាលនោះសតវត្សទី 13 គ្រិស្តសករាជ 1211 ដល់ 1216 ព្រះចៅយិនជីស៊ឺហាន់សត្វម៉ុងហ្គោលដែលសញ្ញាសត្វសាប់ឡាតាំងសរសេរតាមបែបរ៉ូម៉ានីសាស្យុងថា Genghis Khan ដណ្ដើមបានទឹកដីហាន់មួយផ្នែកធំនៅភាគខាងជើងនៃនគរចិនស្ដេចបន្តចម្បាំងរហូតដល់ទ្វីបអឺរ៉ុប គ្រិស្តសករាជ 1220 ជនជាតិទី ដែលភាសាសៀមហៅថាថៃចុះមកពីដែនចិនខាងត្បូងដណ្ដើមរាជទីអនុក្សត្រខ្មែរនៅក្រុងសុខោទីក៏ផ្ដើមឡើងជាដើមវគ្គនៃប្រវត្តិសាស្ត្រសៀមកសាងបានជារាជាណាចក្រមួយប្រកបស្វ័យរាជរហូតមកដល់សព្វថ្ងៃ គ្រិស្តសករាជ 1225រាជវង្សត្រាន់ក្សត្រដាវីតធ្វើសេចក្ដីលើរាជវង្សលីស្ដេចចិនខាងត្បូង គ្រិស្តសករាជ 1227 ដល់ 1264 រាជវង្សត្រកូលយានស្ដេចម៉ុងហ្គោលកំចាត់បងអាណាចក្រឈៀនៃរាជវង្សមហាសុងលុកលុយនគរកៅលីឬកូរ៉េប្រមូលបានទឹកដីចិនចុះក្នុងអំណាចហើយទាំងបន្តការលុកលុយដល់ទឹកដីចិនខាងត្បូងផងពីនោះមកព្រះចៅគូពិនលៀកដែលសញ្ញាសត្វសាប់ឡាតាំងក្នុងរ៉ូម៉ានីសាស្យុងសរសេរថាគូប៊ីឡៃបានតាំងអង្គជាតាហាន់ មាននេថាមហាអធិរាជនៅគ្រិស្តសករាជ1264រួងព្រះនាមគូពិនលៀកស៊ឺហាន់រ៉ូម៉ានីសាស្យុងគឺគូប៊ីឡៃខាន់សាងទីក្រុងបេជិនគឺទីក្រុងបេកាំងជារាជធានីធំនៅគ្រិស្តសករាជ1216គ្រិស្តសករាជ1271ដល់គ្រិស្តសករាជ1285ម៉ាកូពូឡូធ្វើពាណិជ្ជជញ្ពីអ៊ីតាលីទៅបំពេញបេសកកម្មនៅស្រុកម៉ុងហ្គោល ម៉ាកូពូឡូជាអ្នកស្រុកវេនីសក្នុងប្រទេសអ៊ីតាលីជាបុត្រារបស់លោកនីកូឡូពូឡូលោកនីកូឡូពូឡូនិងប្អូនប្រុសម្នាក់ឈ្មោះម៉ាទេអូពូឡូជាឈ្មួញពាណិជ្ជបានចាក់ចេញពីគ្រួសារទៅរស់នៅស្រុកម៉ុងហ្គោលជាច្រើនឆ្នាំក្នុងរាជព្រះចៅគូពិនលៀកស៊ឺហាន់ឬគូប៊ីឡៃខាន់សម័យនោះព្រះចៅគូពិនលៀកគង់នៅរាជធានីបេជិនបានចងសម្ព័ន្ធផ្លូវទូតនឹងអ៊ីតាលី បានស្នើសុំឲ្យក្រុងរ៉ូមបញ្ជូនបណ្ឌិតផ្នែកវប្បធម៌ទៅផ្សព្វផ្សាយវប្បធម៌អឺរ៉ុបនៅម៉ុងហ្គោលកាលនោះគ្រិស្តសករាជ 1269បាបក្លេម៉ង់ទី4ស្ដេចគណៈសង្ស្រុកអ៊ីតាលីសុគតទៅបាបក្រេហ្គ័រទី10 ក៏ឡើងជាស្ដេចគណៈសង្ឃបន្តនៅគ្រិស្តសករាជ1271ទើបព្រះអង្គបានឱកាសចាត់ចែងបព្វជិតបណ្ឌិតអេវីឌី២អង្គ ឲ្យទៅផ្សព្វផ្សាយវប្បធម៌ឡាតាំងនៅស្រុកម៉ុងហ្គោលនិងនៅស្រុកចិនដែលកំពុងធ្លាក់ចុះក្រោមការត្រួតត្រារបស់ស្ដេចម៉ុងហ្គោលផងទើបបានជាមានហ្វូនីតិកឡាទីនបែបរ៉ូម៉ានីសាស្យុងនៅអមជាប់នឹងអក្សរសាស្ត្រចិនរហូតដល់សព្វថ្ងៃនេះម៉ាកូប៉ូឡូប្រសូតនៅគ្រិស្តសករាជ 1254 កំព្រាឪពុកតាំងពីកំណើតរស់នៅជាមួយម្ដាយក្នុងទីក្រុងវឿនីសរហូតដល់អាយុ 17 ឆ្នាំ ទើបឪពុកនិងឪពុកមាត្រឡប់មកពីម៉ុងហ្គោលមកជួបជុំនឹងគ្រួសារវិញម្ដាយម៉ាកូពូឡូក៏ទទួលអនិច្ចកម្មទៅនៅគ្រិស្តសករាជ 1271 នោះអ្នកចំនួនពាណិជ្ជករទាំងពីររូបបានឡើងទទួលបេសកកម្មពីបាបក្រេហ្គ័រនាំផ្លូវព្រះសង្ឃអេហ៊ុយឌីទាំងពីរអង្គនោះទៅប្រទេសម៉ុងហ្គោលសាជាថ្មី លើកនេះមានទាំងម៉ាកូពូឡូទៅជាមួយផងម៉ាកូពូឡូបានកត់ត្រាហេតុការផ្សេងៗទុកក្នុងសៀវភៅមួយឈ្មោះលឺលីវ៉ាឌឺម៉ាកូពូឡូទុកជាគេដំណើររហូតដល់សប្តាហ៍នេះក្បួនអូតចេញដំណើរពីទីក្រុងវេនីសនៅគ្រិស្តសករាជ 1271ឆ្លងកាត់ទីក្រុងយេរូសាឡឹមកាប្រីទីបេហ្គោប៊ីអតៃ
ចូលដល់មាគ៌ានៃវប្បធម៌សូត្រវុទ្ធដេឡាស្វានៅគ្រិស្តសករាជ1298ព្រះចៅគូពិនលៀកបានប្រគល់បេសកកម្មសំខាន់ៗដល់ម៉ាកូពូឡូឲ្យទៅបំពេញនៅស្រុកកាំងស៊ូនៅស្រុកយ៉ាងជៅខាងត្បូងនៅស្រុកយុនណាននៅដែនភូមានៅដែនណាមវៀត នៅនៅប្រទេសឥណ្ឌាផងម៉ាកូពូឡូធ្វើការថ្វាយព្រះចៅគូប៊ីឡៃខានជាច្រើនឆ្នាំទើបត្រឡប់មកអ៊ីតាលីវិញតាមផ្លូវសមុទ្រចូលដល់ក្រុងវេនីសនៅថ្ងៃទី8មករាមកព័ន្ធ324សរុបដំណើរក្នុងមួយជីវិតនោះមានរយៈ21ឆ្នាំពីនោះមកកងទ័ពម៉ង់ហ្គោលក៏វាតអំណាចពេញទំហឹងលើទឹកដីហាន់ជ័យរបស់រាជវង្សមហាសុង ព្រះចៅគូប៊ីឡៃខានឬគូពិនលៀកស៊ឺហាន់ក៏ឡើងគ្រងរាជនគរចិនទាំងមូលបដូរសក្រាចបន្តវងត្រកូលយានជាស្ដេចនៃនគរចិនដីកណ្ដាលពីសតវត្សទី13នោះមកគ្រិស្តសករាជ1287ចម្ប៉ាបុរីនិងនាមវៀតរងការវាយលុករបស់ទ័ពម៉ង់ហ្គោលរហូតដល់ចុះជារណបនៃរាជវង្សត្រកូលយានគ្រិស្តសករាជ1298ទ័ពម៉ង់ហ្គោលវាយដណ្ដើមបានទីក្រុងប៉ាហ្គងរបស់ភូមា គ្រិស្តសករាជ1272ព្រះចៅជីងអួងក្នុងសន្តតិវង្សត្រកូលយានបានបញ្ជូនទ័ពម៉ង់ហ្គោលទៅវាយនគរសិង្ហកសារីនៅកោះជ្វាខាងកើតគ្រិស្តសករាជ1296ជនជាតិទីតែងតាំងទីក្រុងឡាណានិងទីក្រុងឈៀងម៉ៃជារាជធានីនៅកម្ពុជានាគ្រិស្តសករាជ1276ដល់1240 ព្រះបាទឥន្ទ្រវរ្ម័នទី2ស្ដេចក្រុងកម្ពុជាឡើងស្នងរាជបន្តពីព្រះបាទទេយវរ្ម័នទី7រាជនោះទ័ពខ្មែរនឹងចាមកំពុងព្រួតដៃគ្នាវាយទប់ទល់នឹងកងទ័ពដៃវៀតនៅតំបន់ងេអានកាលពីមិនអោយជនជាតិយវនៈឬយួនលុកលុយចុះមកភៀសខាងត្បូងបានតទៅទៀតពុំដឹងជាហេតុអ្វីនៅគ្រិស្តសករាជ1216ដល់6ស្រាប់តែមេដឹកនាំទីឬថៃ ចុះមកពីយុនណានបង្កើតវិវាទដណ្ដើមអំណាចទីអនុក្សត្រខ្មែរវាយបែកបន្ទាយស្រុកសវណ្ណលោកយកបានទាំងរាជធានីសកលទីដាក់ជាចំណុះនៅគ្រិស្តសករាជ1296ឡើងតាំងអង្គជាក្សត្រនៅរាជធានីសកលទីបូរីរុំទ្រង់ព្រះនាមព្រះចៅឥន្ទ្របតីឥន្ទ្រាទិដ្ឋៈបណ្ដាលឲ្យជនជាតិសៀមនៅតាមវាលទំនាបទន្លេមេណាមបះបោកិនឡើងរួមគ្នាតតាំងប្រឆាំងនឹងរាជអំណាចក្សត្រខ្មែរ ក៏កើតជានគរស្វ័យរាជមួយក្នុងទឹកដីខ្មែរនាមថាស្យាមប្រទេសដោយមានរាជធានីសកលទីជានគរធំពីសតវត្សទី13នោះមកប្រវត្តិសាស្ត្រសៀមក៏ប្រកាសឡើងចែងជានគរឯករាជ្យនៅលើទឹកដីខ្មែរមានព្រះមហាក្សត្រក្នុងសន្តតិវង្សក្រុងសកលទីស្នងរាជ9អង្គគឺព្រះចៅស្រីឥន្ទ្រាទិដ្ឋៈក្រុងរាជនៅគ្រិស្តសករាជ1249 បន្ទាប់នោះមានព្រះចៅបានមួងព្រះរៀមកំហែងមហារាជព្រះចៅឡតថៃព្រះចៅងឿនណាមធំព្រះធម្មរាជាទី1ព្រះធម្មរាជាទី2និងព្រះធម្មរាជាទី3នៅសតវត្សទី14សន្តតិវង្សក្រុងទ្វារាវតីស្រីអយុធ្យាបន្តវងក្រុងរាជ្យក្សត្រនៃនគរសៀមមាន 39ជាបឋមក្សត្រជាបន្តទៅទៀតមានព្រះចៅរាមេសូមកពីពាក្យថារាមៈបូកនឹងអេសូសៀមអានថារាមេសូនព្រះបរមរាជាទី1ព្រះចៅថងឡានព្រះចៅរាមេសូទី2ព្រះរាមរាជាព្រះអន្តរាជាព្រះបរមរាជាទី2ព្រះបរមត្រៃលោកណៈព្រះបរមរាជាទី3 ព្រះរាមាធិបតីទី2ព្រះបរមរាជាទី4ព្រះរាជដាធិរាជកុមារព្រះជ័យរាជាព្រះកៅវាបរមរាជព្រះមហាចក្រពត្តិរាជព្រះមហិន្ទោធិរាជព្រះមហាធម្មរាជព្រះនរេសូមហារាជនរេសូមកពីពាក្យថានរៈអេសូសៀមអានថានរេសូនព្រះចៅឯកាទុសរតព្រះចៅស៊ីសវ៉ាភៈព្រះចៅសងធម្ម ព្រះជេដ្ឋាធិរាជព្រះចៅអតិថ្យវង្សព្រះចៅប្រាសាទថងចៅវាជ័យព្រះនរេរាជាមហារាជព្រះពេជ្ឈរាជាព្រះចៅសង្ឃពេជ្រព្រះចៅភូមិន្ទរាជាព្រះបរមគុតព្រះចៅឧទុមពោនិងព្រះចៅឯកាទុសៈ
សតវត្សទី18ព្រះរាជវង្សធនបុរីដំណាក់កៅសិនមានចៅវាតៈដែលមានកំណើតជាជនជាតិចិនហៃហុងជាចៅវាយខេត្តក្នុងខេត្តតាក់ទើបបានជាមាននាមថាចៅវាតៈវាយបណ្ដេញទ័ពភូមាចេញពីទឹកដីសៀមហើយក៏ឡើងទ្រង់រាជជាស្ដេចនៃនគរសៀមទ្រង់ព្រះនាមព្រះចៅតៈសិនមហារាជសោយរាជពីគ្រិស្តសករាជ1782ក៏ដាច់រាជទៅ នៅសតវត្សទី18ដដែលនោះសន្តតិវង្សចក្រីឌួងគ្រងរាជពីសតវត្សទី18រហូតដល់សព្វថ្ងៃមានក្សត្រស្នងរាជ9អង្គរាប់ពីរាជចក្រីឌួងព្រះនាមព្រះពុទ្ធយោធាចលាលោកមកទល់នឹងរាជព្រះបាទភូមិពលអបតុល្យដៃជះសព្វថ្ងៃនេះមានក្សត្រស្នងរាជ9អង្គអំពីសិរីរាជព្រះបាទជយវរ្ម័នទី8ឯកសារទាំងឡាយពំបានបញ្ជាក់ថាព្រះបាទជយវរ្ម័នទី8 ឡើងសោយរាជបន្តពីព្រះបាទឥន្ទ្រវរ្ម័នទី2នៅគ្រិស្តសករាជប្រមាណទេគេគ្រាន់តែដឹងថានៅសម័យនោះព្រះអង្គបានប្រឈមមុខតទល់នឹងជនជាតិសៀមយ៉ាងសកម្មនៅវាលទំនាបវៀតណាមនិងប្រឈមមុខតទល់នឹងកងទ័ពម៉ុងហ្គោលក្នុងរាជព្រះចៅអ៊ុងជីងដែលភាសាទីជីវអានថាព្រះចៅងួនជីង ដែលកំពុងបន្តការលុកលុយនៅអាស៊ីអាគ្នេយ៍ទាំងមូលនាគ្រិស្តសករាជ1283ដល់1283នៅគ្រិស្តសករាជ1283ក៏ព្រះរាជការយានក្នុងសម័យនោះជញ្ជូនកំភ្លើងធំមកជួលលុកលុយដល់ពាក់កណ្ដាលនៃនគរចម្ប៉ានៅគ្រិស្តសករាជ1283មេតបស៊ូការតូបញ្ជូនមេតបចិនពីរនាក់ដែលមានឋានន្តរៈសក្តិជាហៃហូវនិងហ៊ូបេហូវ ទំនងជាមាននៃថាចមពលខ្លាសចមពលខ្លាខ្មៅឲ្យលើកទ័ពចូលលុកលុយកម្ពុជាតែត្រូវកងទ័ពខ្មែរចាប់បានយកមកឃុំទុកនៅក្រុងអង្គរទើបបានជាមានវត្តមានមឺនជីវឬជីវតាក្វាន់រួមដំណើរនឹងអ្នកការទូតចិនចូលមកក្រុងអង្គរនៅគ្រិស្តសករាជ1283ក្នុងរាជព្រះបាទជយវរ្ម័នទី8និងរាជព្រះបាទស្រិនទ្រវរ្ម័ន ឯកសារខ្លះសរសេរថាព្រះបាទជយវរ្ម័នទី8ព្រមលើកសួយសារអាករថ្វាយព្រះចៅហ៊ូពិនលៀកស្ដេចក្រុងចិននៅគ្រិស្តសករាជ1785ព្រះបាទជយវរ្ម័នទី8ជាយាទវង្សខាងព្រះនាងចូទាមនីដែលជាមាតារបស់ព្រះបាទជយវរ្ម័នទី7ព្រះអង្គមានព្រះអគ្គមហេសីព្រះនាមចក្រវតិរាជទេវីជាបុត្រីរបស់ព្រាហ្មណ៍ពុរោហិតមួយរូបនាមហារសកេសៈ ដែលនិមន្តមកពីនគរកំពែងពេជ្រក្នុងដែនភូមាតាំងពីរាជព្រះបាទជយវរ្ម័នទី7មកព្រាហ្មណ៍អង្គនេះមានឋានន្តរៈយសជាជយមហាប្រធាននិងមានព្រាហ្មណ៍ម្នាក់ទៀតនាមជយមង្គលិតបានរៀបការនឹងប្អូនស្រីរបស់ភរិយានៃព្រាហ្មណ៍ជយមហាប្រធានព្រាហ្មណ៍ជយមង្គលិតអង្គនេះមានកូនប្រុសម្នាក់ក៏មាននាមថាជយមង្គលិតដូចឪពុកដែរ រាជនោះព្រះបាទជយវរ្ម័នទី8ទ្រង់ផ្ដល់កិត្តិយសយ៉ាងខ្លាំងដល់ព្រាហ្មណ៍ជយមង្គលិតដែលជាតំណក្រោយនោះនៅគ្រិស្តសករាជ1786ចុងរាជក្រោយពេលដែលហ៊ូបេហូវនិងឆៃហូវជាប់ជាឆ្លើយសឹកនៅកម្ពុជាព្រះចៅអ៊ុងជីងក៏បញ្ជូនបេសកកម្មទូតមកកម្ពុជាដោយមានមឺនជាវជាបណ្ឌិតអសរសាស្ត្ររួមដំណើរមកជាមួយផងដើម្បីកត់ត្រាហេតុការណ៍ផ្សេងៗក្នុងបេសកកម្មនោះ ថែមទាំងបានកត់ត្រានៅទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរក្នុងសម័យនោះទុកជាកេរដំណែលរហូតដល់សព្វថ្ងៃមានឈ្មោះថាកំណត់ហេតុជីវតាក្វាន់ដែលមានន័យថាកំណត់ហេតុមឺនជីវឬកំណត់ហេតុបណ្ឌិតជីវបន្ទាប់ពីបានចងសម្ព័ន្ធមេត្រីនឹងរាជវង្សគូបេឡៃខាន់ហើយព្រះបាទជយវរ្ម័នទី8ក៏ផ្ទេររាជថ្វាយដល់រាជវង្សមួយអង្គនាមស្រិនទ្រវរ្ម័នជារាជសេនាសា ដែលបានរៀបអភិសេកនឹងបុត្រីរបស់ព្រះអង្គព្រះនាមស្រិនទ្រពេស្វរៈជោទាព្រះបាទជយវរ្ម័នទី8សោយទីវង្គតទៅទទួលព្រះមរណនាមថាព្រះបរមេស្វរៈបុត្រទីទៅវិញនៅវគ្គចុងក្រោយនេះឯកសារលោកជីវតាក្វាន់បានបង្ហាញការពិតថាព្រះបាទជយវរ្ម័នទី8ពុំបានផ្ទេររាជទៅបុត្រសេនាសានោះទេ គឺបុត្រីរបស់ព្រះអង្គបានលួចយកព្រះខ័នរាជទៅថ្វាយព្រះបាទស្រិនទ្រវរ្ម័នជាស្វាមីទើបបានជារាជសម្បត្តិនគរកម្ពុជាធិបតីធ្លាក់ក្នុងអំណាចព្រះបាទស្រិនទ្រវរ្ម័នរីឯបុត្រាផ្ទាល់របស់ព្រះបាទជយវរ្ម័នដែលជារាជទាយាទបំរុងនឹងបានទទួលរាជនោះ
ក៏ភៀសព្រះកាយទៅកាន់តបមកដណ្ដើមរាជវិញដែរតែត្រូវកងទ័ពព្រះបាទស្រិនទ្រវរ្ម័នចាប់បានកាត់មករៀមដៃមករៀមជើងដាក់ឃុំទុកនៅក្នុងបន្ទប់ងងឹតរហូតទៅនេះជាសក្តីដែលជីវតាខ្វាន់គាត់ត្រាទុកនៅក្នុងសុភុតើក្រៅពីនេះជីវតាខ្វាន់រៀបរាប់នៅទំនៀមទម្លាប់របស់ខ្មែរសម័យអង្គរដូចមិនដាច់ខ្លះខ្ញុំបាទនឹងជម្រាបជូនជាបន្តនៅអាទិត្យក្រោយនៅវគ្គបញ្ចប់នៃកម្ពុជាសម័យរុងរឿងនេះ ខ្ញុំបាទសូមជម្រាបបន្ថែមថាស័ក្តិក្រុងរាជបន្តពីព្រះបាទស្រិនទ្រជ័យវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី9គឺព្រះបាទស្រិនទ្រជ័យវរ្ម័ននិងព្រះបាទជ័យវរ្ម័នទី9ជារាជវង្សចុងក្រោយក្នុងសម័យអង្គររុងរឿងដែលនៅរយៈនោះឯកសារពុំមានចារចែងនៅព្រឹត្តិការណ៍អ្វីជាសំខាន់ឡើយយើងគ្រាន់តែដឹងថានៅគ្រិស្តសករាជ 1320ចិនបានបញ្ជូនបេសកជនមកទិញដំរីស្រុកពីស្រុកខ្មែរក្នុងរាជព្រះបាទស្រិនទ្រជ័យវរ្ម័ន នៅគ្រិស្តសករាជ1330ព្រះបាទជ័យវរ្ម័នទី9ដែលមានប្រវត្តិមិនច្បាស់ថាជានាតវង្សខាងអង្គណានោះបានចងសម្ព័ន្ធមេត្រីនិងប្រទេសចិននិងចាត់បេសកជនខ្មែរទៅប្រស្រ័យទាក់ទងមិត្តភាពនិងនគរដាវីតនៅគ្រិស្តសករាជ1933សូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោក ទីក្រុងលីយ៉ុងប្រទេសបារាំងបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះនាយកទីប្រវត្តិសាស្ត្រខ្មែរសូមជម្រាបជូននៅទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរក្នុងសម័យអង្គររុងរឿងតាមរយៈឯកសាររបស់លោកជីវតាក្វាន់សតវត្សទី13 នៅប្រទេសចិនក្នុងរជ្ជកាលសន្តតិវង្សវង្សឈិងដែលភាសាទីជីហៅថាងួនឈិងមានក្សត្រមង្គលត្រកូលយិនគ្រងរាជ3អង្គគឺព្រះចៅឈិងយានវង្សគ្រិស្តសករាជ 1271 ព្រះចៅឈិងវង្សគ្រិស្តសករាជ 1295និងព្រះចៅតាទើវង្សគ្រិស្តសករាជ 1297 សម័យនោះលោកជីវតាខ្វាន់ជាអ្នកការទូតម្នាក់ទំនងជាមានឈ្មោះកំណើតថាជូធីនអ៊ីម៉ិងមានគោរមងារថាជូតាគឺនិងជូតាខ្វាន់ដែលទំនងជាមាននៃក្នុងភាសាខ្មែរថាមឺនត្រកូលជូឬបណ្ឌិតត្រកូលជូចំណែកលោកពលគឺយូហាក់យល់ថាជូធានអ៊ីម៉ិងជារហស្សនាមរបស់គាត់ទៅវិញជីវតាខ្វាន់បានមកទស្សនាទីក្រុងអង្គរ ហើយក៏សរសេរកត់ត្រាអំពីទំនៀមរស់នៅរបស់ប្រជាជនខ្មែរសម័យអង្គរនោះទុកក្នុងឯកសារមួយឈ្មោះជេនឡាហ្វុងធូស៊ីតំកល់ទុកក្នុងបណ្ណាល័យឈៅស៊ូសានហ្វាំងស៊ឺនាខេតឆខៀនដែលចិនតិចជីវហៅថាខេតជៀកកាំងរហូតដល់ចុងសតវត្សទី13ក្នុងរជ្ជកាលមិញឬរជ្ជកាលមហាមិញទើបលោកកៅគួងលើកយកអត្ថបទទាំងអស់របស់លោកជីវតាខ្វាន់មកកែសម្រួលម្ដងទៀតនៅក្នុងស្រុកសេងអានខេតហៃណាំ ដល់សតវត្សទី14ទើបឯកសារជីវតាខ្វាន់បានប្រែចម្លងមកជាភាសាបារាំងនិងភាសាអង់គ្លេសដោយប្រើសញ្ញាសត្វសាប់ឡាតាំងនិងប្រើសញ្ញាសត្វសាប់យ៉ាក់ម៉ាំងជាជំនួយក្នុងការអានពាក្យចិនតាមសំនៀងភាសាកុកងឺគួយផ្ទុយទៅវិញលោកលីធៀមតេងបានប្រែមកជាភាសាខ្មែរតាមសំនៀងភាសាចិនជាជីវទៅវិញចំណែកអ្នកសិក្សាអក្សរសាស្ត្រចិនគេអានទៅតាមសំនៀងគួយដែលចិនជាជីវហៅថាភាសាកុកងឺ និងប្រើសញ្ញាសត្វសាប់ឈូអ៊ីនិងភិនអ៊ីនជាជំនួយហៅថាហ្វូនីតិកឬហូម៉ានីសាសិយទើបបានជំរាបអក្សរាវិរុទ្ធសរសេរផ្សេងៗគ្នាក្នុងការបកប្រែឯកសារតែមួយពេលនេះយើងសូមលើកយកសៀវភៅរបស់លោកលីធៀមតេងមកជម្រាបជូនដើមឡើយអ្នកសិក្សាប្រវត្តិសាស្ត្រខ្មែរតែងបានស្គាល់ឈ្មោះលោកជីវតាក្វាន់តាមរយៈអ្នកប្រវត្តិវិទូបរទេសកាលនោះគ្រិស្តសករាជ 1905លោកអាប់ពេលរ៉េមីសាបានប្រមូលឯកសារផ្សេងៗមកចងក្រងប្រវត្តិសាស្ត្រខ្មែរក៏ប្រែអត្ថបទរបស់លោកជីវតាក្វាន់ដោយអង់គ្លេសជាភាសាបារាំងយកមកបញ្ចូលជាសង្ខេបភាពផងគ្រិស្តសករាជ 1906លោកពលពេលយូចេញទៅសិក្សាភាសាចិននៅស្រុកចិនផ្ទាល់ក៏បកប្រែអត្ថបទទាំងអស់របស់លោកជីវតាក្វាន់មកបោះពុម្ពផ្សាយជាផ្លូវការទៅក្នុងមូលដ្ឋានឬលីកូលេហ្វ្រង់សេនៅទីក្រុងម៉ូរីយ៉ង់ BEFO នៅប្រទេសអាណាមគ្រិស្តសករាជ 1951
លោកសោកស្ដេចក៏លើកយកសេចក្តីទាំងអស់នោះមកចងក្រងជាសៀវភៅមួយភ្ជាប់នឹងសេចក្តីអធិប្បាយយ៉ាងក្បោះក្បាយទៀតផងរីឯកូនខ្មែរអ្នកសិក្សាប្រវត្តិសាស្ត្រក៏សាកល្បងប្រែអត្ថបទទាំងនោះពីភាសាបារាំងមកជាភាសាខ្មែរឯងអល់អេតនឹងវាក្យសព្ទទាំងឡាយដែលសរសេរជាមួយនឹងសត្វសាប់ឡាតាំងពុំដឹងថាអានដូចម្ដេចឲ្យត្រូវនឹងសំនៀងចិនទើបបានជានៅគ្រឹះសក្តិរាជ 1960 មានទាំងលោកជីវតាក្វាន់តាមពិធីការកត់ត្រាជាមួយផងកាលលោកលីធៀមទេងត្រឡប់មកមាតុភូមិវិញលោកក៏ផ្ដិតចេញជាសភៅមួយនៅជាអសរដើមទាំងស្រុងគឺអសរចិនលោកធ្លាប់សិក្សាភាសាចិន 4 ឆ្នាំដែរកាលពីឆ្នាំ 1964 តាំងពីឆ្នាំ 1955 ទៅ 6 លោកអឹងឡាយនោះក៏ក្លាយជាអ្នកឯកទេសខាងប្រែកុនចិនទោះជារឿងសម័យឬរឿងបុរាណមានប្រើពាក្យចាស់ៗពីជំនាន់ណាក៏ដោយក៏គាត់ធ្លាប់ជួបប្រទះគ្មានចន្លោះលោកអឹងឡាយក៏ជួយប្រែអត្ថបទជីវតាខ្វាន់បានមួយចប់ត្រង់ណាពិបាកពេកក៏ដេញសួរទៅវចនានុក្រមចិនជាបន្ថែមគាត់ទាំងពាក្យដើមទុកបញ្ជាក់ផង យិនមិត្តលោកម្នាក់ទៀតឈ្មោះម៉ាអៀងជាគ្រូបង្រៀនភាសាខ្មែរក្នុងសាលាចិនក៏ជួយប្រែមួយផ្នែកទៀតតែនៅមិនទាន់ចប់សពគ្រប់សមនឹងសេចក្តីប្រែរបស់លោកផ្ទាល់ផងលោកក៏យកសេចក្តីប្រែទាំងនោះទៅប្រៀបធៀបនឹងអត្ថបទបារាំងរបស់លោកពូលពេលយោថែមទៀតក៏នៅតែមិនអស់ចិត្តរហូតថ្ងៃមួយលោកលីធៀមទេងបានជួបនឹងគ្រូចាស់របស់លោកម្នាក់ឈ្មោះតាំងស៊ុយគួងអាយុ 66 ឆ្នាំធ្លាប់ជាសាស្ត្រាចារ្យខាងអក្សរសាស្ត្រចិននិងជាអ្នកសិក្សាស្រាវជ្រាវផ្នែកនេះដោយខ្លួនឯងតាមបែបវិធីសិក្សាចិនបុរាណលោកតាំងស៊ុយគួងក៏ជួយផ្ទៀងផ្ទាត់ម្ដងវិធីម្ដងវិធីធ្វើការកែប្រែខ្លះដោយលើកយកភាសាជាជិះមកធ្វើជាគោលគឺបានជាអានឈ្មោះជីវតាក្វាន់ថាជីវតាក្វាន់តាមពាក្យជើងគូឆាយថាកម្ពុជាអ៊ីចឹងទៅ លោកសម្រាប់ការបកប្រែពីចិនមកខ្មែរហើយលោកលីធៀមទេងក៏ចាត់ចែងបោះគុំជាសភៅឡើងដាក់ចំណងជើងថាកំណត់ហេតុរបស់ជីវតាក្វាន់អំពីប្រពៃណីអ្នកស្រុកជើងឡាបោះគុំផ្សាយលើកទី1នៅឆ្នាំ 1963 និងលើកទី2នៅឆ្នាំ 1967បាទជាបន្តទៅនេះខ្ញុំបាទសូមជម្រាបជូនថាតើនៅក្នុងសភៅនោះលោកជីវតាក្វាន់មានសរសេរដូចម្ដេចខ្លះ តាមរយៈសៀវភៅជីវតាក្វាន់របស់លោកលីធៀមទេងមាន 40 អត្ថបទហើយជាដំបូងនោះមានសេចក្តីផ្ដើមដែលមានចំណងជើងថាប្រពៃណីអ្នកស្រុកជើងឡារីឯអត្ថបទផ្សេងៗជាបន្តទៅនោះគឺមានស្ដីអំពីបរិវេណនៃទីក្រុងអំពីតំណៈស្ដេចនិងលំនៅឋាននៃប្រជាជនអំពីសម្លៀកបំពាក់អំពីមន្ត្រីអំពីលទ្ធិសាសនា 3 បែបអំពីអ្នកស្រុកអំពីស្រីសម្រាលកូនអំពីស្រីក្រមុំអំពីទាសាទាសីអំពីភាសាអំពីមនុស្សប្រីអំពីអក្សរសាស្ត្រអំពីពេលជុលឆ្នាំអំពីការកាត់ក្តីអំពីជំងឺស្រែងអំពីមរណភាពអំពីការផ្ជួដាំអំពីទឹកដីអំពីផល្លានុផលអំពីរបរចំនួន អំពីទំនិញចិនដែលគេត្រូវការអំពីស្មៅនិងដើមឈើអំពីសត្វស្លាប់អំពីសត្វជើងបួនអំពីបន្លែបង្ការអំពីត្រីនិងសត្វលូនអំពីការបិតស្រាអំពីគ្រឿងទេសអំបិលទឹកខ្មេះទឹកស៊ីអ៊ីវនិងមីអំពីដង្កូវនាងនិងដើមមនអំពីប្រដាប់ប្រើប្រាស់អំពីរទេះនិងអង្រឹងស្នែងអំពីទូកច្រវា
អំពីខេត្តអំពីស្រុកភូមិអំពីប្រមាត់ប្រម៉ង់អំពីរឿងចម្លែកមួយអំពីការងូតទឹកអំពីការចូលជ្រុកនៅអំពីកងទ័ពនិងស្ទង់ក្រោយអត្ថបទស្ដីអំពីការយាងចេញនៃព្រះមហាក្សត្ររួមទាំងអស់ 40 អត្ថបទហើយជាបឋមនេះខ្ញុំបាទសូមជម្រាបជូននៅសេចក្តីផ្ដើមស្ដីអំពីប្រពៃណីអ្នកស្រុកចេនឡា រឿងរ៉ាវទាំងអស់នេះលោកជីវតាគួងបាននិពន្ធឡើងក្នុងរជ្ជកាលរាជសន្តតិវងន្តគឺនៅស្រុកវែងតាហើយក្រោយមកលោកហ្គៅគួងបានកែសម្រួលក្នុងរវាងរាជសន្តតិវងម៉េងក្នុងស្រុកសេងអានសេចក្តីអធិប្បាយទាំងស្រុងមានដូចតទៅចេនឡាឬចាមឡាអ្នកប្រទេសនេះហៅខ្លួនឯងថាកាន់ថៃជឺតាមកំណត់ខ្លះរបស់ពួកប្រជាប្រទេសបានហៅថាកម្ពុជាដែលមានសម្លេងស្រដៀងនឹងកម្ពុជាដែរ ខ្ញុំចាប់ធ្វើដំណើរចេញពីស្រុកអ៊ូជីវតាមផ្លូវទឹកតាមទន្លេស្រុកម៉ង់គួយនិងគួងតុងកាត់សមុទ្រឈិតជីវទៅដល់សមុទ្រកៅជីវក៏បានទៅដល់ទីក្រុងចាមប៉ាក់បន្តដំណើរបន្តខ្យល់ចេញពីក្រុងចាមទៅអស់រយៈពេលកន្លះខែទៀតក៏បានទៅដល់ស្រុកជីងផៅទំនងជាមានន័យថាចំពូដែលជាព្រំដែននៃប្រទេសនេះលុះចេញពីជីងផៅទៅទៀតឆ្លងផុតសមុទ្រខុនលុនក៏ដល់ទៅមាត់ពីម គឺបែកចេញពីមាត់សមុទ្រទៅជាដៃទន្លេច្រើនច្រកណាស់ក្នុងបណ្ដាច្រកទាំងនោះមានតែច្រកទី 5 ទេទើបអាចចូលទៅបានក្រៅពីនេះគេដឹងថាមានទឹករាក់ណាស់នាវាធំធំមិនអាចធ្វើដំណើរបានឡើយត្រង់ពីមទីមាត់ច្រកនោះឃើញមានព្រៃសុបទ្រុបហើយក្រៅពីនេះមានវាលខ្សាច់ពណ៌លឿងនិងមានដើមបបុកនិងអំពើព្រៃដុះបែកផ្កាសសម្ព្រុះម្លោះហើយអ្នកដំណើរពិបាកដំណាំផ្លូវរកច្រកចូលទៅណាស់ ចូលផុតពីមាត់ពីមធ្វើដំណើរតាមដងទន្លេឆ្ពោះទៅទិសខាងជើងអស់រយៈដំណើរប្រមាណកន្លះខែទៀតទើបបានទៅដល់ស្រុកមួយឈ្មោះឆេណាំទំនងមកពីជាថាឆ្នាំដែលជាខេត្តមួយនៃប្រទេសនេះលុះធ្វើដំណើរដល់ឆេណាំបណ្ដោយតាមទឹកហូរទៅជើងអស់ពេល 10 ថ្ងៃទៀតកាត់ភូមិគូឡូវឈឹងប្រែថាភូមិកណ្ដាលផ្លូវផុតឈឹងតែថាភូមិព្រះពុទ្ធ ឆ្លងកាត់សមុទ្រទឹកសាបទៅទៀតទើបបានដល់ទៅទីក្រុងកាងពីងឈូទំនងជាមានន័យថាកំពែងជួរក្រុងនេះមានទំហំ 50 លីមួយលីប្រវែង 1800 ហិកតាមសៀវភៅពួកបច្ចិមប្រទេសសរសេរថាប្រទេសនេះមានទំហំដី 7000 លីនិងមានព្រំប្រទល់ខាងជើងទល់នឹងក្រុងដាំប៉ាគឺត្រូវធ្វើដំណើរអស់ពេលកន្លះខែខាងនិរតីនៅភៀតពីស្រុកសៀមចម្ងាយផ្លូវកន្លះខែដែរ នៅខាងត្បូងក្រៀតពីទីក្រុងហួងអ៊ូចម្ងាយផ្លូវ10ថ្ងៃឯខាងកើតប្រទេសនេះគឺមហាសមុទ្រហើយដែលជាប្រទេសមួយធ្លាប់តាក់ទងខាងសេដ្ឋកិច្ចជាមួយស្រុកយើងតាំងពីដើមរៀងមកផងនៅក្រៀតដែលប្រទេសចិនក្នុងរាជសន្តតិវងមុងហ្គោលបានត្រួតត្រាលើមហាសមុទ្រក្នុងទ្វីបលោកហើយលោកចមពលមេតបធំឈ្មោះជុនតូដែលនៅឈរប្រចាំការត្រួតត្រាទីក្រុងចាម បានចាត់មន្ត្រីពីរនាក់គឺលោកភួរពេកហោអ្នកមានបានមាសមួយនិងលោកឆៃហោឲ្យទៅកាន់ប្រទេសចេនឡាតែត្រូវប្រទេសនេះចាប់ឃុំទុកមិនឲ្យមកវិញលុះដល់រជ្ជកាលស្ដេចងុនជេងគ្រិស្តសករាជ 1272ខែទី 6ព្រះរាជាអង្គនេះទ្រង់ចាត់បេសកកម្មទូតមួយមកប្រទេសចេនឡាហើយពេលនោះខ្លួនខ្ញុំក៏ត្រូវចាត់មកជាមួយដែរគឺនៅក្នុងខែទី 2 នៃឆ្នាំបន្ទាប់មក យើងបានចាក់ចេញពីស្រុកមេងជីវនោះមកទៀតលុះថ្ងៃ 15 ខែទី 3 ទើបដល់ទីក្រុងចាមនៅកណ្ដាលផ្លូវជួបនឹងខ្យល់បក់បញ្ច្រាស់ពីមុខមកវិញដែលជាហេតុនាំឲ្យមានការរអាក់រអួលក្នុងដំណើរដល់មកខែ 7 ដែលជាសារិទ្ធិរដូវទើបបានមកដល់ប្រទេសនេះព្រមចំណុះចុះចូលទៅលុះដល់មករជ្ជកាលស្ដេចតៃតេគ្រិស្តសករាជ 1297 ខែទី 6 ខ្ញុំជិះនាវាត្រឡប់មកវិញហើយដល់ថ្ងៃ 12 ខែ 8 ទើបនាវាចូលចតដល់កំពង់ផែស្រុកស៊ីមេងចំពោះរឿងប្រពៃណីនិងកិច្ចការនៃប្រទេសចេនឡានេះខ្ញុំមិនបានដឹងល្អិតល្អន់អស់សេចក្តីសព្វគ្រប់មែនតែខ្ញុំបានដឹងដោយត្រួសត្រាសអាចនឹងជម្រាបបានដែរបាទនេះជាសេចក្តីផ្ដើមនៅក្នុងឯកសាររបស់លោកជីវតាខ្វាត់ស្ដីអំពីប្រពៃណីអ្នកស្រុកចេនឡា សូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនហើយនៅអាទិត្យក្រោយខ្ញុំបាទនឹងជម្រាបជូននៅអត្ថបទផ្សេងៗជាបន្តទៅទៀតពីខ្ញុំ
Mây Sô Phí, Vịt Chụp Khmai Bị Phốp Lô, Tì Cường Lì Dông, Bà Tết Bà Răng. បងប្អូនរួមជាតិជាទីរាប់អាននិងជាទីនឹករលឹកសប្តាហ៍នេះខ្ញុំបាទមីសុភីសូមជម្រាបជូនជាបន្តអំពីទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនខ្មែរនៅសម័យអង្គរតាមរយៈអត្ថបទកំណត់ហេតុរបស់លោកជីវតាខ្វាន់ដែលប្រែជាភាសាខ្មែរដោយលោកលីធៀមទីងកាលពីអតីតមុនខ្ញុំបាទបានជម្រាបថានៅក្នុងឯកសាររបស់លោកជីវតាខ្វាន់មានចំនួន40អត្ថបទដែលផ្ដើមឡើងស្ដីអំពីបរិវេណនៃទីក្រុងជាអត្ថបទទី1នៅសម័យអង្គររុងរឿងព្រះរាជធានីយសោធបរៈស្ថិតនៅខាងជើងប្រាសាទអង្គរវត្តទីក្រុងនេះមានទំហំដី50ស្តាតដឺទួស្មើនឹង5 miles in circumference ដែលលោកជីវតាខ្វាន់សរសេរថាមានបរិវេណកំពែង20លីនៅក្រៅរាជធានីមានទឹកគូព័ទ្ធមួយជុំក្រុងនិងមានកំពែងថ្មព័ទ្ធជុំវិញ2ជាន់កំពែងនីមួយៗកម្ពស់20ហត្ថគឺទាបជាង10ម៉ែត្រពីមួយជាន់ទៅមួយជាន់ឆ្ងាយពីគ្នាជាង100ហត្ថប្រមាណជា50ម៉ែត្រត្រង់ចន្លោះកំពែងទាំងពីរជាន់នោះមានដើមដើមជ្រៃជាច្រើនពីលើដីជម្រាលដ៏រលីងស្អាតផងមានថ្នល់ចូលទៅកាន់រាជធានី5ច្រកដែលអាចចូលទៅបានទាំង4ទិសហើយនៅទិសខាងកើតមានផ្លូវចូល2ច្រកជាផ្លូវធំតាមច្រកនីមួយៗមានស្ពានឆ្លងគូដែលសង់ពីថ្មនិងមានបដិមាថ្មឆ្លាក់ជារូបទេវតានិងយក្សទាញពស់នាគវាសកីក្បាល9ជាបង្កាន់ដៃស្ពានដូចគ្នានៅតាមខ្លោងទ្វារនីមួយមានទ្វារបិទបើកប្រចាំការថ្ងៃនិងយប់យាមល្បាតតឹងរឹងមិនឲ្យសត្វឆ្កែនិងមនុស្សធ្លាប់មានពីរត់កំបុតមករៀមជើងចូលទៅបានឡើយតាមជ្រុងទាំង4ក្នុងបរិវេណក្រុងមានប្រាង្គប្រាសាទថ្មគ្រប់ជ្រុងនៅកណ្តាលក្រុងមានប្រាសាទមាសមួយដ៏ធំលើសគេគំនងជាកាលនោះប្រាសាទបាយ័នមានក្បាច់រចនាធ្វើពីមាសបិទជាប់ពាសពេញនោះផងឬមួយក៏លាបទឹកមាសនៅក្បែរប្រាសាទមាសនោះមានប្រាសាទថ្មជាបរិវារចំនួន20ប្រាសាទទៀតដ៏មានបន្ទប់ថ្មរាប់រយបន្ទប់នៅខាងកើតប្រាសាទមាសមានស្ពានមាសមួយដែលលោកជីវតាខ្វាន់ក៏ត្រាថាមានតោមាស2នៅសងខាងស្ពាននោះសូម្បីតែពុទ្ធបដិមាករ8អង្គនៅតាមប្រាសាទគ្រប់ជ្រុងទាំង4ក៏សឹងតែទ្រង់មាសទាំងអស់នៅខាងជើងប្រាសាទមាសឆ្ងាយបន្តិចមានប្រាសាទស្ពាន់មួយធំដែលមានកម្ពស់ខ្ពស់ជាងប្រាសាទមាសហើយនៅពីក្រោយប្រាសាទស្ពាន់នោះមានបន្ទប់ថ្មប្រមាណជា10បន្ទប់ទៀតទៅខាងជើងបន្តិចទៀតទើបជាដំណាក់ស្ដេចរួមដោយប្រាសាទមាសមួយនៅចំកណ្ដាលទីលានដំណាក់នោះបើគេធ្វើដំណើរចេញពីក្រុងតាមខ្លងទ្វារចក្រណៈឧបរៈទៅប្រមាណជាងកន្លះលីស្មើនឹងកន្លះស្តាដឬស្មើនឹង200យ៉ាតនៅខាងត្បូងរាជធានីនោះមានប្រាសាទមួយធំស្គមស្កាយប្រកបកំពូលបញ្ចសូលដ៏មានកំពូលបាកានៅចំកណ្ដាលនិងកំពូល4ទៀតព័ទ្ធជុំវិញលោកជីវតាខ្វាន់យល់ថានេះគឺជាមហាចេតិយ៍លូប៉ាន់ឬលូប៊ូនពាក្យលូប៉ាន់ឬលូប៊ូនគឺជានាមទេវៈវិស្វករមួយអង្គឬក៏ជានាមមេជាងអច្ឆរិយៈម្នាក់ដែលបានបង្កប់ឲ្យចិនចេះបង្កើតឧបករណ៍ប្រើប្រាស់គ្រប់មុខក្នុងរឿងព្រេងចិនរឿងព្រេងលូប៉ាន់នេះក៏ស្របគ្នានឹងរឿងព្រេងខ្មែរដែលដំណើរថាព្រះពុស្ណូកាឬគ្រូធំបានកាឡាខ្លួនជាមេជាងមកសង់ប្រាសាទអង្គរវត្តត្រឹមតែមួយយប់ប៉ុណ្ណោះសមនឹងប្រាសាទអង្គរវត្តមានកំពូល5ដូចចាត់ដីផងលោកជីវតាខ្វាន់ក៏ហៅប្រាសាទអង្គរវត្តខ្មែរថាម៉ងលូប៉ាន់ឬម៉ងលូប៊ូនដែលមានន័យថាចាត់ដីឬភ្នោព្រះពុស្ណូកាក៏ជាប់ជាទំនៀមចិនហៅអង្គរវត្តថាម៉ងលូប៊ូនរហូតដល់សព្វថ្ងៃនៅខាងកើតរាជធានីមានស្រះធំមួយនិងមានប្រាសាទមួយទៀតជាប់នឹងមាត់ច្រាំងខាងត្បូងនៅជាប់នឹងប្រាសាទនោះមានពុទ្ធរូបមួយអង្គធំសាងពីស្ពាន់សុទ្ធសាធមានទម្រង់បែបបត់ជាព្រះផ្ទុំមានទឹកចេញពីត្រង់ផ្សិតហូរធ្លាក់ចុះទៅក្នុងស្រះនោះជានិរន្តរ៍ដែលលោកពូលពេលយោយល់ថានោះគឺជាប្រាសាទមេបុនខាងលិចសព្វថ្ងៃនេះ
ៅខាងជើងរាជធានីមានប្រាសាទមាសមួយទៀតរាង4ជ្រុងមានបន្ទប់ថ្មក៏រាប់រយបន្ទប់ដែរនៅទីនេះមានរូបចម្លាក់តោមាសនិងពុទ្ធបដិមាករលាបទឹកមាសក្រៅពីនេះមានរូបដំរីគូសេះទាំងរូបសន្ធឹកសន្ធាប់ទៀតសឹងតែជាមាសនិងស្ពាន់លោកពូលពេលយោយល់ថាទីនេះគឺជាប្រាសាទនាគពាន់ក៏ប៉ុន្តែលោកជីតាខ្វាន់ពុំបានបញ្ជាក់ថាប្រាសាទនោះមានសន្តានជារូបនាគពាន់ទេឬមួយក៏ប្រាសាទរាង4ជ្រុងនោះបាក់បែកបាត់អស់ទៅហើយចំណែកនៅខាងលិចរាជធានីទំនងជាទ្វារភូតឬទ្វារមរណៈទើបបានជាពុំមានវត្តមានអ្វីនៅក្នុងឯកសារបាទនេះគ្រាន់តែជាសេចក្តីសន្និដ្ឋានរបស់ខ្ញុំបាទដែលរៀបរាប់ពីទីក្រុងយសោធបុរៈនៅសម័យអង្គរតាមរយៈឯកសារបារាំងរបស់លោក Abel Revizat និងតាមរយៈឯកសារអង់គ្លេសរបស់លោក G. Gilman ចំណែកក្នុងឯកសារដើមរបស់លោកយូតាខ្វាន់តើលោកលីធៀមទិញបកប្រែមកជាខ្មែរដោយមិនដឹងខ្លះសូមអញ្ជើញបងប្អូនរីករាយអារម្មណ៍ជាមួយអត្ថបទរបស់លោកលីធៀមទិញដោយតទៅនេះកំណត់ហេតុយូតាខ្វាន់ប្រពៃណីអ្នកស្រុកទៀនឡាអត្ថបទទី1ចំណងជើងបរិវេណនៃទីក្រុងលោកយូតាខ្វាន់រៀបរាប់ថាបរិវេណនៃទីក្រុងនេះមានទំហំ20លីនិងទ្វារ5ទ្វារទាំងនោះសុទ្ធតែសាងកម្រាស់ពីរជាន់ក្នុងក្រៅគឺនៅទិសខាងកើតមានទ្វារ2ក្រៅពីនេះក្នុងមួយទិសមានទ្វារតែមួយទេនៅក្រៅកំពែងក្រុងសុទ្ធតែមានប្រឡាយទឹកធំធំពីក្រៅប្រឡាយនោះមានផ្លូវដើរទៅកាន់ស្ពានធំធំហើយនៅសងខាងស្ពាននីមួយនីមួយមានទេវរូបថ្ម54ដូចជារូបមេតបថ្មដ៏ធំធំដូចនេះដែររូបទាំងនោះដូចគ្នានៅតាមច្រកទាំង5បង្កាន់ដៃស្ពានទាំងនេះគេធ្វើអំពីថ្មហើយមានឆ្លាក់ជារូបពស់ដ៏ធំដែលមានក្បាល9ឯរូបថ្មទាំង54នោះសុទ្ធតែយកដៃចាប់ទាញពស់នេះឯងហាក់ដូចជាមិនចង់ឲ្យស្ទុះទៅរួចនៅខាងលើខ្លោងទ្វារមានពុទ្ធរូបថ្ម5អង្គបែរភក្ទទៅទិសខាងលិចហើយមួយអង្គស្ថិតនៅចំកណ្ដាលគេមានទឹកមាសល្អស្រស់ផងនៅសងខាងទ្វារមានឆ្លាក់រូបដំរីថ្មទៀតកំពែងទីក្រុងគេធ្វើពីថ្មទាំងអស់មានកម្ពស់20ហត្ថតម្រៀបថ្មយ៉ាងជិតហើយមាំណាស់នៅពីលើគ្មានស្មៅដុះឡើយតែនៅចន្លោះមួយជុំមួយជុំមានដាំដើមជ្រៃឯផ្ទៃក្នុងនៃកំពែងដែលមានចន្លោះពីគ្នាដល់ទៅជាង100ហត្ថនោះស្ថិតនៅជាដីជំរាលបីដូចជំរាលនៃភ្នំរលីងស្អាតណាស់លើកំពែងដែលមានផ្ទៃជាដីជំរាលនោះមានទ្វារធំធំដែលបិទជិតនៅពេលយប់ហើយបើកចំហនៅពេលថ្ងៃតាំងពីព្រលឹមនឹងមានអ្នកយាមប្រចាំការជានិច្ចសត្វឆ្កែគេមិនឲ្យចូលទៅក្នុងទ្វារនេះទេជនណាដែលធ្លាប់មានទោសត្រូវគេកាត់មករៀមជើងក៏មិនឲ្យចូលដែរកំពែងព័ទ្ធជុំវិញនោះមានជ្រុងជ្រោយល្អណាស់ហើយនៅត្រង់ជ្រុងនីមួយនីមួយសឹងមានប្រាង្គថ្មមួយខ្ពស់នៅប្រចាំគ្រប់ជ្រុងនៅកណ្ដាលទីក្រុងនេះមានប្រាសាទមាសមួយនឹងនៅជិតខាងនេះមានប្រាង្គប្រាសាទជាង20ទៀតព្រមទាំងមានបន្ទប់ថ្មចំនួនច្រើនរយបន្ទប់ផងនៅប៉ែកខាងកើតមានស្ពានមាសមួយមានរូបតោមាស2ស្ថិតនៅអមខាងឆ្វេងនិងខាងស្ដាំស្ពានមាសមានព្រះពុទ្ធរូបមាស8អង្គតម្កល់នៅតម្រៀបគ្នាចំពីក្រមប្រាង្គសីលានៅខាងជើងប្រាសាទមាសចម្ងាយប្រមាណជាង1លីមានប្រាសាទស្ពាន់មួយទៀតដែលមានកម្ពស់ខ្ពស់ជាងប្រាសាទមាសគួរឲ្យគេគយគន់ណាស់ចំពីក្រោយប្រាសាទស្ពាន់នេះឃើញមានបន្ទប់ថ្មប្រហែលជា10ដែរចេញពីនេះទៅខាងជើងថែមួយលីទៀតគឺជាព្រះរាជដំណាក់ដែលស្ដេចគង់នៅនៅក្នុងល្វែងដែលជាព្រះរាជដំណាក់នោះមានប្រាង្គមាសមួយទៀតទំនងជាដោយហេតុនេះហើយដែលពួកឈ្មួញបរទេសតែងដំណើរថាប្រទេសចេនឡាថ្កុំថ្កើងរុងរឿងណាស់ចេញពីកំពែងតាមទ្វារខាងត្បូងទៅចម្ងាយប្រមាណជាងកន្លះលីតាមពាក្យចចាមអារាមគេនិយាយថាមានចាត់ដីលូ4សង់តែមួយយប់ភ្នោសពឬចាត់ដីលូ4ស្ថិតនៅក្រៅកំពែងខាងត្បូងជាងកន្លះលីហើយមានបរិវេណព័ទ្ធជុំវិញប្រមាណជាង10លីនិងមានបន្ទប់ថ្មជាច្រើនរយទៀតផងនៅស្រះខាងកើតកំពែងនគរប្រមាណចម្ងាយ10លីមានប្រាសាទថ្មីមួយទៀតដ៏មានបរិវេណព័ទ្ធជុំវិញប្រវែង100លីនៅក្នុងប្រាសាទនេះមានព្រះពុទ្ធរូបមួយអង្គទ្រង់ផ្ទុំដែលសាងពីស្ពាន់ហើយមានទឹកចេញជានិច្ចពីត្រង់ផ្ចិតហូរធ្លាក់ទៅក្នុងស្រះធំមួយនៅពីខាងជើងប្រាសាទនេះ
នៅទីខាងជើងកំពែងនគរចម្ងាយប្រមាណ5លីមានប្រាសាទមាសរាងបួនជ្រុងនិងមានបន្ទប់ថ្មជាច្រើនរយហើយនៅក្នុងនោះគេឃើញមានព្រះពុទ្ធរូបមាសរូបសឹងមាសរូបដំរីរូបគោរូបសេះនិងវត្ថុដទៃទៀតធ្វើពីស្ពាន់ច្រើនឥតគណនាបាទនេះជាសេចក្តីរៀបរាប់របស់លោកជីវតាខ្វាន់ស្ដីអំពីបរិវេណនៃទីក្រុងអត្ថបទទី2អំពីដំណាក់និងលំនៅឋាន លោកជីវតាខ្វាន់រៀបរាប់ថាព្រះដំណាក់ផ្ទះនាម៉ឺនមន្ត្រីនិងផ្ទះអ្នកមានទាំងអស់សុទ្ធតែបែរមុខទៅកើតព្រះរាជដំណាក់ស្ថិតនៅខាងជើងប្រាសាទមាសនិងស្ពានមាសហើយនៅជិតមាត់ទ្វារដ៏មានបន្ទាយព័ទ្ធជុំវិញប្រវែង 5 ឬ 6 លីក្បឿងប្រក់តួប្រាសាទកណ្ដាលធ្វើពីសំណឯអគារផ្សេងៗទៀតសឹងប្រក់ក្បឿងធ្វើពីដីដុតពណ៌លឿង សសរនឹងស៊ុមទ្វារសុទ្ធតែឆ្លាក់ឬគូររចនារូបផ្សេងផ្សេងតែភាគច្រើនគឺរូបព្រះពុទ្ធដំបូលទាំងនោះល្អមើលណាស់របៀងប្រាសាទនឹងថែវយ៉ាងវែងអាចដើរបានជាផ្លូវខ្វាត់ខ្វែងហើយដំបូលនោះក៏ខ្ពស់ខ្ពស់សម្បើមណាស់ទីនេះជាកន្លែងព្រះរាជវាំងដែលស្ដេចទ្រង់ប្រកបកិច្ចការផែនដីមានបង្អួចមាសមួយនៅខាងស្ដាំនិងខាងឆ្វេងនៃកន្លែងស្ដេចគង់ប្រថាប់ មានសសរ4ជ្រុងតម្កល់កញ្ចក់តម្រៀបគ្នាប្រមាណជា40ឬ50សង់ទៀតដាក់ដង្ហែតាមជ្រុងបង្អួចនេះកំណត់ទ្រមានរូបរាងជាដំរីខ្ញុំឮគេនិយាយថាទីត្រង់នេះមានរបស់ផ្លែកៗច្រើនណាស់ប៉ុន្តែបំរាមតឹងតែងពេកមិនអាចអនុញ្ញាតឲ្យចូលមើលបានក្នុងបណ្ដារឿងផ្លែកទាំងនោះមានការមួយថានៅកណ្ដាលប្រាសាទមានប្រាង្គមាសមួយហើយថារលយប់ស្ដេចតែងឡើងទៅផ្ទុំលើប្រាង្គមាសនោះ អ្នកស្រុកគេមានជំនឿហើយនាំគ្នានិយាយថានៅក្នុងប្រាង្គមាសនោះឯងមាន3សាច់មួយមានរូបជាពស់ក្បាល 9 3សាច់នោះជាព្រះភូមិរក្សាព្រះនគររលយប់3សាច់តែងតំណែងខ្លួនជាមនុស្សស្រីហើយស្ដេចត្រូវរួមប្តីប្តិតនឹងនាងសូម្បីតែមហេសីឬស្នំស្និទ្ធព្រះអង្គក៏មិនហ៊ានចូលទៅក្នុងទីនោះដែរលុះដល់មកឈឹងម្យាមទើបស្ដេចចេញមកពីនាងពស់នោះមករួមរយៈនឹងមហេសីឬស្រីស្នំដទៃទៀតបាន មករួមរយៈនឹងមហេសីឬស្រីស្នំដទៃទៀតបានបើបាត់ពស់នោះមិននិមិត្តមកទេនោះថាគ្រោះថ្នាក់នឹងមកដល់អាយុស្ដេចហើយរឿងរ៉ាវអាក្រក់នឹងកើតឡើងបើស្ដេចមិនបានយាងជួលទៅទីនេះមួយយប់ណាហើយពេលនោះអភិមង្គលនឹងពិតជាកើតឡើងភ្លាមមិនខានដែរបន្ទាប់មកដំណាក់ព្រះញាតិវង្សឬលំនៅនាម៉ឺនមន្ត្រីធំៗសងយ៉ាងធំទូលាយស្ដុកស្ដំប្លែកពីផ្ទះអ្នកស្រុកសាមញ្ញ ផ្ទះទាំងនោះសុទ្ធតែប្រក់ស្លឹកមានតែផ្ទះអ្នកធំនិងវិហារទេដែលប្រក់ក្បឿងហើយទំហំផ្ទះទាំងនោះត្រូវសង់ទៅតាមលំដាប់យុសៈនៃម្ចាស់ផ្ទះផងចំណែកផ្ទះប្រជារាស្រ្តវិញសុទ្ធតែប្រក់ស្លឹកទំនងជាប្រក់ស្បូវគេមិនហ៊ានប្រក់ក្បឿងទេឯទំហំសោតសង់ទៅតាមធនធានខ្លួនតែមិនហ៊ានសង់ឲ្យដូចលំនាំអ្នកធំឡើយបាទនេះជាអត្ថបទទី 2 ដែលស្ដីអំពីដំណាក់ស្ដាច់និងលំនៅឋានបងប្អូនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមបាទនឹងជម្រាបជូននៅអត្ថបទផ្សេងៗជាបន្តនៅអាទិត្យក្រោយទៀតសូមអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូនពីខ្ញុំមីសុភីវិទ្យុខ្មែរពិភពលោកទីក្រុងលីយ៉ុងប្រទេសបារាំង